ជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI កម្មវិធីព័ត៌មានដោយអោស្រីពេជ្រគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាថាសេចក្តីថ្លែងការណ៍របស់សភាអាស៊ានដើម្បីសិទ្ធិមនុស្សមានលក្ខណៈនយោបាយនិងខុសពីការពិតបង្ក្រាបបាតុកម្មប្រឆាំង CLV សមាជិកបកក្រៅរដ្ឋាភិបាលអះអាងមិនទទួលកំហុសដើម្បីរួចទោសគណៈបកកម្លាំងជាតិថាការចាប់ខ្លួនលោកចិនប៊ុនណារ៉តជាការធ្វើទុកបុកម្នេញផ្នែកនយោបាយបរោះជនជាតិខ្មែរម្នាក់ត្រូវអាជ្ញាធរថៃចាប់ខ្លួនក្រោយធ្វើសកម្មភាពលួចទូរស័ព្ទភ្ញៀវទេសចរមន្ត្រីព្រះបរមរាជវាំងពីររូបទទួលបានគោរពងារនិងទូតនីតិបន្ទាប់ពីលោកកុងសំអុលទទួលមរណភាពសម្ដេចប៉ាបហ្វ្រង់ស្វ័រទៅដល់ឥណ្ឌូនេស៊ីផ្ដើមទស្សនកិច្ចនៅអាស៊ីប៉ាស៊ីហ្វិកសហរដ្ឋអាមេរិកចាប់យន្តហោះមួយគ្រឿងរបស់លោកប្រធាននាយដ្ឋានានីកូឡាម៉ាឌូរ៉ូក្រោយពីតុលាការវេណេស៊ុយឡាចេញពីការឃាត់ខ្លួនប្រមុខបកប្រឆាំងប្រធាននាយដ្ឋានារុស្ស៊ីលោកពូទីនបំពេញទស្សនកិច្ចនៅប្រទេសម៉ុងហ្គោលីទោះកំពុងជាប់នៃការចាប់ខ្លួនពីតុលាការប្រមត្តនអន្តរជាតិក៏ដែរខាងត្បូងបើការស៊ើបអង្កេតលើ Telegram ពីបទចូលរួមការចែកចាយ Deep Fake as appearជនជប៉ុនត្អូញត្អែពីអាកាសធាតុក្តៅខ្លាំងបំបែកកំណត់ត្រាគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានចេញសេចក្តីបំភ្លឺបដិសេធនិងចាត់ទុកសេចក្តីថ្លែងការណ៍របស់សភាអាស៊ានដើម្បីសិទ្ធិមនុស្សថាគ្មានមូលដ្ឋានច្បាស់ខុសពីការពិតនិងគ្មានលក្ខណៈនយោបាយដែលមិនឆ្លុះបញ្ចាំងពីស្ថានភាពសិទ្ធិមនុស្សពិតនៅកម្ពុជាសឹមច័ន្ទសំណាងបន្តព័ត៌មាននៅក្នុងសេចក្តីបំភ្លឺចេញផ្សាយនាថ្ងៃទី3កញ្ញាគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានចាត់ទុកសេចក្តីថ្លែងការណ៍របស់សភាអាស៊ានដើម្បីសិទ្ធិមនុស្ស APHR ថាបានបំភ្លឺនិងបានធ្វើសកម្មភាពដោយគ្មានការខ្មាសអៀនរួមទាំងដើរតួនាទីជាចៅក្រមជ្រៀតជ្រែកលើកិច្ចការផ្ទៃក្នុងរបស់កម្ពុជាក្នុងគោលបំណងនយោបាយហើយថាសេចក្តីថ្លែងការណ៍របស់អង្គការសិទ្ធិមនុស្សថ្នាក់តំបន់មួយនេះមានចេតនាគាំទ្រអំពើឧក្រិដ្ឋគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាយល់ថាការចេញសេចក្តីថ្លែងការណ៍ណាមួយដើម្បីដាក់សម្ពាធនិងបង្គាប់បញ្ជាឲ្យតុលាការដោះលែងជនជាប់ចោតនិងទម្លាក់ការចោទប្រកាន់ណាមួយជាបន្ទាន់គឺជាការរំលោភលើឯករាជ្យភាពរបស់តុលាការនិងមិនគោរពនីតិរដ្ឋសេចក្តីបំភ្លឺរបស់គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបញ្ជាក់ទៀតថាការចាប់ខ្លួនបុគ្គលមួយចំនួនដែលប្រឆាំងនឹងគម្រោងតំបន់ត្រីកោណអភិវឌ្ឍ CLV DTA កាលពីពេលថ្មីៗនេះមិនមែនដោយសារតែការប្រាស្រ័យសេរីភាពបញ្ចេញមតិនិងជួបជុំដោយសន្តិវិធីនោះទេតែដោយសារតែចេតនាទុច្ចរិតក្នុងការបង្កអស្ថិរភាពនិងញុះញង់ឲ្យប្រព្រឹត្តអំពើហិង្សាមួយវិញទៀតនឹងបើតាមសេចក្តីបំភ្លឺដដែលការចាប់ខ្លួនជនសង្ស័យមួយចំនួនធ្វើឡើងដោយផ្អែកលើភស្តុតាងជាក់ស្ដែងដែលសារតែបុគ្គលទាំងនោះបានផ្សព្វផ្សាយការគំរាមកំហែងព័ត៌មានคล้ายๆក្នុងគោលបំណងញុះញង់មហាជនឲ្យធ្វើបដិវត្តពណ៌និងប្រព្រឹត្តអំពើហិង្សានានាដើម្បីផ្ដួលរំលំរដ្ឋាភិបាលនៅកម្ពុជាដោយឡែករឿងសេរីភាពនៃការបញ្ចេញមតិនិងការជួបជុំដោយសន្តិវិធីត្រូវបានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលើកឡើងថាគឺត្រូវបានធានាដោយរដ្ឋធម្មនុញ្ញកម្ពុជានិងថាមានពលរដ្ឋខ្មែររាប់លាននាក់បាននិងកំពុងប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមជាច្រើនរួមមាន Facebook Instagram Telegram និង WhatsApp ជាដើមដែលគ្មានការរឹតត្បិតដើម្បីបញ្ចេញមតិយោបល់របស់ខ្លួននៅក្នុងបរិយាកាសមួយដែលមានលក្ខណៈសេរីនិងទូលំទូលាយគូបញ្ជាក់ថាសភាអាស៊ានដើម្បីសិទ្ធិមនុស្ស APHR បានចេញសេចក្តីថ្លែងការណ៍កាលពីចុងខែសីហាដែលបានចាត់ទុកចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាលើសំឡេងក្រុមប្រឆាំងថាជាការរំលោភសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិយ៉ាងធ្ងន់ធ្ងរនិងបំពានលើកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយ
សមាជិកគណៈបកនយោបាយក្រៅរដ្ឋាភិបាលដែលកំពុងជាប់ឃុំក្នុងពន្ធនាគារក្រោមបទចោទប្រកាន់រួមគំនិតក្បត់ក្នុងអំឡុងពេលអាជ្ញាធរបង្ក្រាបចលនាបាតកម្មប្រឆាំងគម្រោងអភិវឌ្ឍន៍ដល់បន្ទរីកោន CLV ថាពួកគេនឹងមិនសុំការអភ័យទោសនិងមិនទទួលយកកំហុសដែលខ្លួនមិនបានប្រព្រឹត្តជាដាច់ខាតនេះគឺជាការលើកឡើងរបស់ក្រុមគ្រួសារនិងមេធាវីកាពីក្តីប្រាប់វិទ្យុបារាំងអន្តរជាតិ AFP នៅថ្ងៃទី3កញ្ញាដោយបញ្ជាក់បន្ថែមថាពួកគេកំពុងប្រឹងប្រែងតតាំងរឿងក្តីនេះតាមនីតិវិធីច្បាប់ត្រឹមត្រូវលោកមិនពៅប្អូនប្រុសអ្នកស្រីសែមសុផលដែលជាសកម្មជននយោបាយបកប្រជាធិបតេយ្យមូលដ្ឋាននៅខេត្តកណ្ដាលបានប្រាប់វិសុបារាំងអន្តរជាតិថាចាប់ពីថ្ងៃបងស្រីត្រូវបានចាប់ខ្លួនក្នុងថ្ងៃទី16សីហាមកអ្នកស្រីសែមសុផលទើបត្រូវបានគេអនុញ្ញាតឲ្យក្រុមគ្រួសារមកជួបសួរសុខទុក្ខផ្ទាល់ជាលើកដំបូងក្នុងមជ្ឈមណ្ឌលកែប្រែទី2នៅថ្ងៃទី2កញ្ញានឹងថាសុខភាពផ្លូវកាយផ្លូវចិត្តអ្នកស្រីសែមសុផលគឺល្អធម្មតាតាមលោកមិនពៅអ្នកស្រីសែមសុផលនឹងមិនសុំការអភ័យទោសនិងទទួលយកកំហុសដែលខ្លួនមិនបានប្រព្រឹត្តដើម្បីរួចទោសជាដាច់ខាតទោះយ៉ាងណាលោកមិនពៅគ្មានក្តីរំពឹងសោះឡើយថាបងស្រីរបស់លោកនឹងទទួលបានយុត្តិធម៌ខណៈការតតាំងរឿងក្តីដែលមានជំនួយមេធាវីពីអង្គការលីកាដូធ្វើឡើងដើម្បីតែសម្របសម្រួលនីតិវិធីតាមផ្លូវច្បាប់មួយចំនួនព្រមទាំងការជួបជុំគ្រួសារប៉ុណ្ណោះចំណែកសកម្មជននយោបាយបាក់ភ្លើងទៀនពីរនាក់ទៀតគឺលោកឡាវថូននិងលោកសុនពិសិដ្ឋកំពុងស្ថិតនៅក្នុងពន្ធនាគារខេត្តប៉ៃលិនលោកអែមចន្ទថាមេធាវីកាពីក្តីឲ្យសកម្មជននយោបាយទាំងពីររូបបានបញ្ជាក់ថាលោកសុនពិសិដ្ឋមានស្ថានភាពធម្មតាតែលោកឡាវថូនកំពុងជួបការលំបាកខ្លាំងដោយសារតែលោកត្រូវដាក់ឲ្យឋិតក្នុងបន្ទប់ជាប់ឃុំជាមួយអ្នកទោសឧក្រិដ្ឋផ្សេងទៀតសម្រាប់លោកមេធាវីអែមចន្ទាលោកឡាវថូនជាជនសង្ស័យដែលមិនគួរត្រូវជាប់ឃុំលោកឡំជាមួយអ្នកទោសឧក្រិដ្ឋទេក្នុងនេះលោកមេធាវីអែមចន្ទាបានដាក់សំណើសុំឲ្យកូនក្តីទាំងពីរអ្នកបាននៅក្រៅឃុំជាបណ្ដោះអាសន្នកាលពីថ្ងៃទី28សីហាតែលោកនៅមិនទាន់ទទួលបានចម្លើយយ៉ាងណាពីចៅក្រមស៊ើបសួរនៅឡើយទេគិតត្រឹមរសៀលថ្ងៃទី3កញ្ញានេះគួររំលឹកថាមានសមាជិកគណៈបកភ្លើងទៀនសរុប3រូបដែលត្រូវបានសមត្ថកិច្ចចាប់ខ្លួនអំឡុងពេលអាជ្ញាធរបង្ក្រាបចលនាបាតកម្មប្រឆាំងគម្រោងអភិវឌ្ឍន៍ដល់មន្ត្រីកោន CLV តែកាលពីថ្ងៃទី24សីហាសមត្ថកិច្ចបានដោះលែងសមាជិកមួយរូបវិញគឺលោកមាសកុលបន្ទាប់ពីលោកបានសារភាពព្រមបដូរឥរិយាបថមកសុំជ្រកកោននយោបាយជាមួយបកកាន់អំណាចលោកអិនគង់ចិត្តអ្នកសម្របសម្រួលការឃ្លាំមើលបញ្ហាសិទ្ធិមនុស្សរបស់អង្គការលីកាដូប្រចាំខេត្តកោះកុងដែលកំពុងតាមដានសំណុំរឿងនេះបានចាត់ទុកការបន្តឃុំខ្លួនសកម្មជននយោបាយខាងលើថាជាការរំលោភសិទ្ធិមនុស្សនិងរំលោភសិទ្ធិនយោបាយធ្ងន់ធ្ងរណាស់មន្ត្រីលីកាដូដដែលរូបនេះសង្ឃឹមថាដំណើរការតុលាការលើសកម្មជននយោបាយគណៈបកក្រៅរដ្ឋាភិបាលទាំងនេះនឹងធ្វើឡើងដោយអនុលោមតាមស្តង់ដារនីតិវិធីច្បាប់និងគោលការណ៍យុត្តិធម៌គួរជ្រាបថាអស់ពេលជាង2សប្តាហ៍កន្លងទៅដែលសមាជិកនយោបាយរបស់គណបកប្រជាធិបតេយ្យនិងគណបកភ្លើងទៀនទាំង3នាក់ត្រូវបានសមត្ថកិច្ចចាប់ឃុំខ្លួនក្រៅបទចោតប្រកាន់រួមគំនិតក្បត់ក្នុងអំឡុងពេលអាជ្ញាធរបង្ក្រាបចលនាបដកម្មប្រឆាំងគម្រោងអភិវឌ្ឍតំបន់ត្រីកោនរបស់រដ្ឋជាមួយឡាវនិងវៀតណាមបើតាមរបាយការណ៍របស់អង្គការលើកលែងទោសអន្តរជាតិ Amnesty International និងអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch អាជ្ញាធរខ្មែរបានចាប់ខ្លួនអ្នកប្រឆាំងគម្រោង CLV
ីដល់ចម្រងចម្រាស់មួយនេះយ៉ាងហោចណាស់94នាក់ក្នុងនោះមួយភាគធំជាសកម្មជនបរិស្ថានសកម្មជនសិទ្ធិមនុស្សសកម្មជននយោបាយព្រមទាំងអនីតិជនជាច្រើនអ្នកផ្សេងទៀតជុំវិញសំណុំរឿងបង្ក្រាបចលនាបដកម្មប្រឆាំងគម្រោងអភិវឌ្ឍន៍តំបន់ត្រីកោនដែលរដ្ឋាភិបាលចាត់ទុកថាជាការផ្ដួលរំលំរដ្ឋាភិបាលនេះដែរនៅរសៀលថ្ងៃទី3កញ្ញានេះក្រសួងមហាផ្ទៃបានចេញសេចក្តីថ្លែងការណ៍ប្រកាសអំពីភាពបរាជ័យនៃចលនាបដកម្មនេះនិងដោយបញ្ជាក់ដែរថាអញ្ញាធម៌និងសមត្ថកិច្ចពាក់ព័ន្ធបានរារាំងទប់ស្កាត់ខ្វាត់ដំណើរជនសង្ស័យចូលមកធ្វើបដកម្មក្នុងទីក្រុងភ្នំពេញសរុបចំនួន188នាក់ដោយបានពន្យល់អប់រំណែនាំនិងអនុញ្ញាតឲ្យពួកគេវិលត្រឡប់ទៅផ្ទះវិញក្រៅពីនេះនឹងបតាមសេចក្តីថ្លែងការណ៍ដដែលសមត្ថកិច្ចបានចាប់ខ្វាត់ខ្លួននិងអនុវត្តវិធានការរដ្ឋបាលទៅលើមនុស្សចំនួន57នាក់ដោយពួកគេក៏បានទទួលការណែនាំនិងអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះវិញដូចគ្នាដែរក្រសួងមហាផ្ទៃបានអះអាងទៀតថាមេបណ្ដាញធ្វើបដកម្មមួយចំនួនត្រូវបានបញ្ជូនទៅតុលាការភ្ជាប់ដោយភ័ស្តុតាងរឹងមាំតែក្រសួងមហាផ្ទៃមិនបានបញ្ជាក់ទេថាតើមានមនុស្សប៉ុន្មានអ្នកដែលកំពុងជាប់ឃុំរងចាំការដោះស្រាយតាមនីតិវិធីច្បាប់ក្នុងសំណុំរឿងនេះគណៈបកកម្លាំងជាតិបានចេញសេចក្តីថ្លែងការណ៍មួយនៅថ្ងៃទី3កញ្ញានេះដោយចាត់ទុកការចាប់ខ្លួនលោកចិនប៊ុនណារ័ត្នអគ្គនាយករដ្ឋបាលរបស់គណៈបកជំទាស់នេះថាជាការគំរាមកំហែងផ្នែកនយោបាយនិងជាការបន្តធ្វើទុកបុកម្នេញលើគណៈបកកម្លាំងជាតិទន្ទឹមគ្នានេះគណៈបកប្រឆាំងដដាលនេះបានហៅការបន្តចាប់ខ្លួនសមាជិករបស់ខ្លួនថាធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជាអង្គមិនធនរីកាសាច់ញាតិរបស់លោកជិនប៊ុនណារ័ត្នបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយមួយចំនួនថាជនស្លៀកពាក់ស៊ីវិលមួយក្រុមជាអ្នកចាប់សមាជិកជាន់ខ្ពស់របស់គណៈបកកម្លាំងជាតិដោយមិនបានបង្ហាញដីកាពីតុលាការនោះទេចំណែកគណៈបកកម្លាំងជាតិបានបញ្ជាក់ថាការចាប់ខ្លួនលោកជិនប៊ុនណារ័ត្នដែលជាប្រធានក្រុមការងារគណៈបកកម្លាំងជាតិខេត្តកំពតផងនោះបានកើតឡើងនៅម៉ោង 7:12 ថ្ងៃត្រង់ក្នុងថ្ងៃទី2ខែកញ្ញាឆ្នាំ2024នៅក្នុងខណ្ឌមានជ័យរាជធានីភ្នំពេញក្នុងន័យនេះគណៈបកកម្លាំងជាតិបានទទូចឲ្យដោះលែងលោកជិនប៊ុនណារ័ត្នដោយឥតលក្ខខណ្ឌដើម្បីបើកលំហសេរីភាពនយោបាយរបស់គណៈបកកម្លាំងជាតិក្នុងការចូលរួមចំណែកដំណើរការប្រជាធិបតេយ្យនៅកម្ពុជាបើតាមមន្ត្រីគណៈបកប្រឆាំងមានអ្នកនយោបាយនៅក្រៅរដ្ឋាភិបាលយ៉ាងហោចណាស់ជាង40នាក់ត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់តាំងពីលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតឡើងកាន់អំណាចដោយឡែកសម្រាប់គណៈបកកម្លាំងជាតិមួយគឺមានក្បាលម៉ាស៊ីនរបស់គណៈបកនេះជាច្រើនអ្នកត្រូវបានចាប់ខ្លួនរួមមានលោកស៊ុនចន្ទធីប្រធានគណៈបកលោកអ៊ុំវិរៈរតអគ្គហិរញ្ញគណៈបកលោកជិនប៊ុនណារ័ត្នអគ្គនាយករដ្ឋបាលជាដើមចំណែកលោកមឿសេងហួរហៅគេវិសាលដែលជាអនុប្រធានគណៈបកកម្លាំងជាតិខេត្តកំពង់ចាមទើបត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារចំនួន2ឆ្នាំពីបទញុះញង់ឲ្យមានការរើសអើងនិងពីបទជេរប្រមាថជាសាធារណៈបុរសជនជាតិខ្មែរវ័យ60ឆ្នាំត្រូវបានអាជ្ញាធរថៃចាប់ខ្លួនក្រោយបុរសរូបនោះបានប្រព្រឹត្តសកម្មភាពលួចទូរស័ព្ទដៃរបស់ភ្ញៀវទេសចរដែលមកទស្សនានៅតំបន់វត្តភោក្នុងទីក្រុងបាងកកប្រទេសថៃនេះជាព័ត៌មានដែលតាមការចុះផ្សាយរបស់កាសែត Thai The Nation ដោយបញ្ជាក់បន្ថែមថាអាជ្ញាធរថៃកំពុងរៀបចំបញ្ជូនបុរសជនជាតិខ្មែររូបនោះមកប្រទេសកម្ពុជាវិញសឹមច័ន្ទសំណាងរីកាតាមការចុះផ្សាយរបស់កាសែត Thai The Nation កាលពីថ្ងៃទី1កញ្ញាបុរសជនជាតិខ្មែរវ័យ60ឆ្នាំម្នាក់ត្រូវបានអាជ្ញាធរថៃចាប់ខ្លួនពីបទលួចរបស់របរភ្ញៀវទេសចរនៅតំបន់វត្តភូក្នុងទីក្រុងបាងកក
បុរសជនជាតិខ្មែររូបនោះមានឈ្មោះជាវីរ័ត នឹងត្រូវបានចាប់ខ្លួនដោយមន្ត្រីប៉ូលិសនគរបាលព្រះបរមរាជវាំងថៃបន្ទាប់ពីមានពាក្យបណ្ដឹងជាច្រើនពីភ្ញៀវបរទេសដែលរាយការណ៍ពីសកម្មភាពចោរកម្មនៅក្នុងវត្តភូតាម The Nation សកម្មភាពចុងក្រោយដែលបុរសជនជាតិខ្មែររូបនោះបានធ្វើគឺនៅថ្ងៃទី12សីហាដែលបានលួចទូរស័ព្ទរបស់ភ្ញៀវទេសចរជនជាតិជប៉ុននិងដែលសកម្មភាពនេះត្រូវចាប់បានតាមកាមេរ៉ា CCTVThe Nation បានបញ្ជាក់ទៀតថាបរិជនជាតិខ្មែរឈ្មោះជាវីរ័តវ័យ60ឆ្នាំដដែលបានសារភាពថាខ្លួនពិតជាបានប្រព្រឹត្តសកម្មភាពលួចទូរស័ព្ទរបស់ភ្ញៀវទេសចរមែននិងបានចេញចូលប្រទេសថៃជាញឹកញាប់តាមច្រកព្រំដែនកម្ពុជាថៃប៉ោយប៉ែតវីរ័តបានប្រាប់ឲ្យដឹងនៅក្នុងចម្លើយសារភាពដដែលថាក្រោយពីលួចទូរស័ព្ទបានហើយរូបគេបានបិទទូរស័ព្ទទាំងនោះរួចរុំដោយក្រដាសពណ៌ប្រាក់ដើម្បីបិទសញ្ញា GPS មុននឹងយកទៅច្រកព្រំដែនបន្ទាប់មកអ្នកសំគំនិតប្រមូលទូរស័ព្ទទាំងនោះទៅលក់នៅស្រុកខ្មែរក្នុងតម្លៃចន្លោះពី 1,000 ទៅ 5,000 បាតដែលយោងទៅតាមម៉ូដែលទូរស័ព្ទក្រោយចាប់ខ្លួនតាមច្បាប់អន្តោប្រវេសន៍អាជ្ញាធរថៃកំពុងរៀបចំជាវិរដ្ឋមកប្រទេសកម្ពុជាវិញនេះបើតាមកាសែតថៃ The Nation ដដែលវិស័យបារាំងអន្តរជាតិមិនអាចសុំការបញ្ជាក់ពីស្ថានទូតខ្មែរប្រចាំប្រទេសថៃបានទេនៅក្នុងរឿងរ៉ាវចុះផ្សាយដោយកាសែតថៃ The Nation ពេលនេះតែអ្នកនាំពាក្យអគ្គនាយកដ្ឋានអន្តោប្រវេសន៍នៃក្រសួងមហាផ្ទៃកម្ពុជាលោកសុកសូមនីបញ្ជាក់ប្រាប់វិស័យបារាំងអន្តរជាតិ AFE នាថ្ងៃទី3កញ្ញានេះថាលោកបានទទួលព័ត៌មានពីករណីបរិសុទ្ធជាតិខ្មែររូបនោះតែលោកថាបរិសុទ្ធនោះមិនទាន់បានបញ្ជូនត្រឡប់មកកម្ពុជាវិញនៅឡើយទេតាមលោកសុកសូមនីអគ្គនាយកដ្ឋានអន្តោប្រវេសន៍នឹងពិនិត្យមើលលើផុសតាងជាក់ស្ដែងដើម្បីអនុវត្តនីតិវិធីច្បាប់ចំពោះបុគ្គលនោះនៅថ្ងៃទី2កញ្ញាម្សិលមិញនេះមានមន្ត្រីជាន់ខ្ពស់ក្រសួងព្រះបរមរាជវាំង2រូបត្រូវបានផ្ដល់គោរមងារជាសម្ដេចនិងជាលោកអ្នកឧកញ៉ាដែលជាគោរមងារថ្នាក់ខ្ពស់បំផុតនៅកម្ពុជាការផ្ដល់គោរមងារនឹងទូនាទីដល់មន្ត្រីទាំង2រូបនេះធ្វើឡើងក្រោយមរណភាពលោកគង់សំអុលឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកព្រះបរមរាជវាំងនៅថ្ងៃទី2កញ្ញាក្នុងជំនាន94ឆ្នាំអង្គបន្ទន់ជួនព័ត៌មានមន្ត្រីជាន់ខ្ពស់ក្រសួងព្រះបរមរាជវាំង2រូបដែលទទួលបានគោរមងារនឹងតួនាទីមានលោកគុយសុផលនិងលោកស្រីគង់បញ្ញាលោកគុយសុផលត្រូវបានផ្ដល់គោរមងារជាសម្ដេចមហាមន្ត្រីនិងត្រូវបានតែងតាំងជាឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកព្រះបរមរាជវាំងនៅថ្ងៃទី2ខែកញ្ញាឆ្នាំ2024ជំនួសលោកគង់សំអុលដែលទទួលមរណភាពនៅក្នុងថ្ងៃទី2ខែកញ្ញាឆ្នាំ2024ក្នុងជំន ميه យុ94ឆ្នាំដោយរោគគាពីតចំណែកកូនស្រីរបស់លោកគង់សំអុលគឺលោកស្រីគង់បញ្ញាត្រូវបានផ្ដល់គោរមងារជាលោកអ្នកឧកញ៉ាមហាភក្តីនិងត្រូវបានតែងតាំងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងគួររំលឹកថាកាលពីថ្ងៃទី8ខែសីហាឆ្នាំ2023លោកស្រីគង់បញ្ញាធ្លាប់ត្រូវបានតែងតាំងជាទីប្រឹក្សាក្រសួងព្រះបរមរាជវាំងមានឋានៈស្មើទេសរដ្ឋមន្ត្រីរួចហើយរីឯលោកគុយសុផលធ្លាប់ត្រូវបានតែងតាំងជាឧត្តមទីប្រឹក្សាព្រះមហាក្សត្រនិងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអមក្រសួងព្រះបរមរាជវាំងនិងមានក្រមងារជាអង្គញាមហាមន្ត្រីកាលពីខែកុម្ភៈឆ្នាំ2024តាមព្រះរាជក្រឹត្យចុះថ្ងៃទី3ខែកុម្ភៈឆ្នាំ2024ការដំឡើងក្រមងារជូនលោកកុយសុផលកាលនោះដោយសារលោកបានខិតខំប្រឹងប្រែងយ៉ាងសកម្មនិងលះបង់កម្លាំងកាយចិត្តទាំងថ្ងៃទាំងយប់ក្នុងការបំពេញភារកិច្ចថ្វាយព្រះមហាក្សត្រនិងសម្ដេចម៉ែព្រមទាំងក្រសួងព្រះបរមរាជវាំងលើសពីនេះលោកកុយសុផលក៏ត្រូវបានវេរដំឡៃខ្ពស់ពីការបំពេញតួនាទីយ៉ាងខ្ជាប់ខ្ជួននៅគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រកបដោយមនសិការនិងការទទួលខុសត្រូវខ្ពស់ទទួលបានលទ្ធផលល្អប្រសើរក្រោមការដឹកនាំរបស់លោកគង់សំអុល
យើងងាកមកចាប់អារម្មណ៍ពីព័ត៌មានអន្តរជាតិវិញសម្តេចបាប់ហ្វ្រង់សូវ៉ាប្រមុខសង្ឃកាតូលិកដែលមានវ័យ87វស្សាបានធ្វើដំណើរទៅដល់ទីក្រុងយ៉ាកាតាប្រទេសឥណ្ឌូនេស៊ីនៅព្រឹកថ្ងៃអង្គារទី3កញ្ញានេះជាទស្សនកិច្ចរយៈពេល12ថ្ងៃដែលព្រះអង្គនឹងបន្តដំណើរទៅកាន់ប្រទេសជាច្រើនក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកទស្សនកិច្ចដ៏សែនឆ្ងាយរបស់សម្តេចបាប់ហ្វ្រង់សូវ៉ានឹងផ្តោតសំខាន់ទៅលើការសន្ទនាគ្នារវាងសាសនាធំៗទាំងអស់ដើម្បីកសាងពិភពលោកនេះឲ្យសុខសន្តិភាពរួមរស់ជុំគ្នាបើទោះជាការសាសនាខុសៗគ្នាមកពិសីជូនព័ត៌មានលម្អិតបន្ទាប់ពីធ្វើដំណើរតាមយន្តហោះអស់13ម៉ោងចេញពីទីក្រុងរ៉ូមសម្តេចបាបហ្វ្រង់សូវ៉ាប្រមុខសង្ឃកាតូលិកបានទៅដល់ទីក្រុងចាការតារដ្ឋធានីឥណ្ឌូនេស៊ីនៅព្រឹកថ្ងៃអង្គារទី3កញ្ញាវេលាម៉ោង11ព្រឹកព្រះអង្គនឹងបំពេញទស្សនកិច្ចនៅតាមបណ្ដាប្រទេសមួយចំនួនក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដែលមានរយៈពេល12ថ្ងៃនិងសរុបចម្ងាយផ្លូវដល់ទៅ 32,000 គីឡូម៉ែត្រមានវ័យចាស់ជរា87ព្រះវស្សានេះគឺជាការធ្វើដំណើរដ៏សែនវែងឆ្ងាយដែលគ្រប់គ្នាបានស្ងើចសរសើរចំពោះកម្លាំងចិត្តរបស់ព្រះអង្គកាលពីចុងឆ្នាំ2023ព្រះអង្គបានទទួលការវះកាត់ហើយត្រូវជិះរទេះរុញនិងកាន់ឈើច្រត់ជាប្រចាំក្រៅពីអ្នកកាសែត80អ្នកដែលបានអមដំណើរនៅក្នុងយន្តហោះគឺមានក្រុមគ្រូពេទ្យប្រចាំកាយរបស់ព្រះអង្គទៅជាមួយទៅដល់យ៉ាកាតាភ្លាមព្រះអង្គនឹងទៅគង់សម្រាកមួយថ្ងៃសិននៅក្នុងស្ថានទូតបូរីវ៉ាទីកង់នៅថ្ងៃពុធទី4កញ្ញាលោកប្រធានាធិបតីឥណ្ឌូនេស៊ីជូកូវីដូដូនឹងរៀបចំកម្មវិធីទទួលស្វាគមន៍ជាពិសេសចំពោះព្រះអង្គនៅចាការតាព្រះអង្គនឹងរៀបចំពិធីសូត្រធម៌តាមប្រពៃណីសាសនាកាតូលិកនៅក្នុងពហុកីឡាឋានមួយដែលនឹងមានមនុស្សចូលរួមប្រមាណ 80,000 នាក់សូមបញ្ជាក់ថាឥណ្ឌូនេស៊ីដែលមានប្រជាជនប្រមាណ280លាននាក់គឺជាប្រទេសកាន់សាសនាអ៊ីស្លាមធំបំផុត 87% នៃប្រជាជនឥណ្ឌូនេស៊ីកាន់សាសនាអ៊ីស្លាមខណៈអ្នកកាន់សាសនាកាតូលិកមានមិនដល់ 3% ទេកម្មវត្ថុនៃទស្សនកិច្ចរបស់សម្ដេចបាបនៅឥណ្ឌូនេស៊ីគឺដើម្បីជំរុញលើកកម្ពស់ការសន្ទនាប្រស្រ័យរាប់អានគ្នាជាលក្ខណៈអន្តរសាសនានៅថ្ងៃប្រហោះទី5កញ្ញាកិច្ចប្រជុំអន្តរសាសនានឹងត្រូវរៀបចំឡើងនៅក្នុងព្រះវិហារមូស្គេអ៊ីស្ទីក្លាលដែលជាវិហារអ៊ីស្លាមដ៏ធំបំផុតនៅទីក្រុងចាការតាជំនួបកម្ពុជានេះនឹងមានការចូលរួមពីតំណាងដឹកនាំសាសនាធំធំទាំង6ក្នុងនោះមានសាសនាអ៊ីស្លាមសាសនាគ្រឹះនិកាយប្រូតេស្តង់សាសនាគ្រឹះនិកាយកាតូលិកសាសនាព្រះពុទ្ធសាសនាហិណ្ឌូនិងសាសនាកុងហ្វូឈីសលោកស៊ូណាន់តូអ្នកនាំពាក្យក្រសួងកិច្ចការសាសនាឥណ្ឌូនេស៊ីបានប្រាប់ទីភ្នាក់ងារព័ត៌មានអន្តរជាតិថាទស្សនកិច្ចរបស់សម្តេចបាបហ្វ្រង់សូវ៉ាគឺមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងការផ្ញើសារប្រាប់ទៅកាន់ពិភពលោកថាឥណ្ឌូនេស៊ីបានធានាការពារឲ្យមានភាពសុខដុមរួមរស់ជុំគ្នាដោយសុខសាន្តរវាងអ្នកកាន់សាសនាផ្សេងៗគ្នាតែដោយឡែកក្រុមអ្នកសង្កេតការបានលើកឡើងអំពីករណីរើសអើងធ្វើទុកបុកម្នេញបែបសាសនាដែលបានស្ទុះឡើងខ្លាំងនៅឥណ្ឌូនេស៊ីលោកហាម៉ាត់ជូណៃឌីប្រធានសហជីពអ្នកសារព័ត៌មានដើម្បីភាពចម្រុះឈ្មោះសេយុកបានអះអាងប្រាប់ទីភ្នាក់ងារព័ត៌មានបារាំង AFP ថាក្នុងខែសីហាកន្លងទៅគេបានរកឃើញមានករណីរំលោភបំពានទៅលើសេរីភាពសាសនាចំនួនយ៉ាងហោច8ករណីដូចជាអំពើហិង្សាធ្វើទៅលើទីសក្ការៈបូជាការបដិសេធសិទ្ធិសាងសង់និងអំពើហិង្សាលើរូបរាងកាយជាដើមគូបញ្ជាក់ដែរថាចាការតាគឺជាទីក្រុងដ៏ធំមានប្រជាជនរស់នៅប្រមាណ30លាននាក់ពោពេញដោយផ្សែងពុលអ៊ូអាប់
ត្រូវទឹកសមុទ្រលេបយ៉ាងសន្សឹមសន្សឹមក្នុងនាមព្រះអង្គជាអ្នកធ្លាប់ប្រកបប្រកាសឲ្យមនុស្សជាតិរួមគ្នាដោះស្រាយវិបត្តិអាកាសធាតុគេជឿថាសម្ដេចបាបហ្វ្រង់ស័រនឹងឆ្លៀតឱកាសនៅយ៉ាការតាដើម្បីអំពាវនាវអំពីភាពអាសន្ននៃពិភពលោកប្រឈមនឹងការកើនឡើងកម្ដៅផែនដីចេញពីឥណ្ឌូនេស៊ីសម្ដេចបាបនឹងបន្តដំណើរទៅប៉ាពូអាស៊ីនូវែលហ្គីណេនៅថ្ងៃសប្តាហ៍មុននឹងបញ្ចប់ដំណើរទស្សនកិច្ចនៅឯសង្ហបុរីដើមសប្តាហ៍នេះក្រសួងយុតិធម៌អាមេរិកបានប្រកាសអំពីការចាប់ឃាត់ទុកជនហោះមួយគ្រឿងរបស់ប្រធានាធិបតីនីកូឡាម៉ាឌូរ៉ូដោយអនុវត្តតាមច្បាប់ស្ដីពីទណ្ឌកម្មសហរដ្ឋអាមេរិកចំពោះថ្នាក់ដឹកនាំប្រទេសវេណេស៊ុយអេឡាចំណាត់ការរបស់ទីក្រុងវ៉ាស៊ីនតោនធ្វើឡើងបន្ទាប់ពីតុលាការវេណេស៊ុយអេឡាបានចេញដីការឃាត់ខ្លួនប្រមុខបកប្រឆាំងបរិខ្លាំងនីកូឡាម៉ាឌូរ៉ូបានវាយប្រហារពាក្យសម្ដីដាក់រដ្ឋបាលទីក្រុងវ៉ាស៊ីនតោនថាជាចោរលួចសូមស្ដាប់ហេងឧត្តមសហរដ្ឋអាមេរិកឃាត់យន្តហោះមួយគ្រឿងរបស់ប្រធានាធិបតីវេណេស៊ុយអេឡានីកូឡាម៉ាឌូរ៉ូដោយចោទប្រកាន់ថាយន្តហោះនេះបានចូលរួមនៅក្នុងមជ្ឈបាយប្រព្រឹត្តសកម្មភាពខុសច្បាប់ហើយបំពានទណ្ឌកម្មសហរដ្ឋអាមេរិកបាក់សីស្លាប់ដៃនោះត្រូវចាប់ឃាត់បាននៅសាធារណរដ្ឋដូមីនីកាំងហើយត្រូវបញ្ជូនទៅរដ្ឋ Florida សហរដ្ឋអាមេរិកនេះបើតាមសេចក្តីថ្លែងការណ៍របស់រដ្ឋមន្ត្រីក្រសួងយុតិធម៌អាមេរិកផ្សាយនៅថ្ងៃច័ន្ទភ្លាមៗថ្នាក់ដឹកនាំវេណេស៊ុយអេឡាថ្លែងក្តីខឹងសម្បានិងប្រើពាក្យសម្ដីធ្ងន់ធ្ងរថាអាមេរិកជាចោរនិងតែងតែប្រព្រឹត្តអំពើចោរកម្មបែបនេះជាញឹកញយបំពាននឹងច្បាប់អន្តរជាតិការចាប់ឃាត់យន្តហោះមួយគ្រឿងរបស់ថ្នាក់ដឹកនាំវេណេស៊ុយអេឡាធ្វើឡើងក្រោយពីតុលាការរបស់ប្រទេសនេះបានចេញដីកាចាប់ឃាត់ខ្លួនមេដឹកនាំគណបកប្រឆាំងគឺលោកអេកម៉ុនដូហ្គុនសាឡេសអ៊ូរីឆាអ្នកនយោបាយប្រឆាំងរូបនេះបានប្រកាសថាខ្លួនឈ្នះឆ្នោតនិងអះអាងថាទទួលបានសម្លេងឆ្នោតរហូតទៅដល់ជាង 60% ឯណោះផ្ទុយទៅវិញគណៈកម្មការរៀបចំការបោះឆ្នោតវេណេស៊ុយអេឡាដែលស្និទ្ធទៅនឹងប្រធានាធិបតីនីកូឡាម៉ាឌូរ៉ូបានប្រកាសថាគឺលោកនីកូឡាម៉ាឌូរ៉ូទៅវិញទេដែលឈ្នះឆ្នោតទទួលបានសម្លេងច្រើនជាងក៏ប៉ុន្តែកោជោបវេណេស៊ុយអេឡាមិនបានផ្សាយកំណត់ហេតុរាប់សម្លឹកឆ្នោតឡើយហើយដោះសារយករួចខ្លួនថាប្រព័ន្ធទិន្នន័យរបស់ខ្លួនត្រូវក្រុមចៅបច្ចេកវិទ្យាព័ត៌មានវិទ្យាលួចចូលវាយលុកលទ្ធផលបោះឆ្នោតប្រធានាធិបតីវេណេស៊ុយអេឡាកាលពីពេលថ្មីៗនេះត្រូវសហគមន៍អន្តរជាតិទាត់ចោលហើយសហរដ្ឋអាមេរិកនិងប្រទេសប្រជាធិបតេយ្យប្រចាំលោកមិនទទួលស្គាល់ជ័យជំនះរបស់លោកនីកូឡាម៉ាឌូរ៉ូនោះឡើយបាតកម្មប្រឆាំងនឹងលទ្ធផលបោះឆ្នោតផ្ទុះឡើងពេញផ្ទៃប្រទេសបណ្ដាលឲ្យមានការប៉ះទង្គិចគ្នាស្លាប់មនុស្សអស់ជិត30នាក់ហើយយ៉ាងតិច200នាក់រងរបួសព្រមទាំងជាង 2,400 នាក់ឯណោះត្រូវចាប់ឃុំខ្លួនអង្គការសិទ្ធិមនុស្សបានចាត់ទុកថាជនដែលត្រូវជាប់ឃុំទាំងអស់នោះទាំងជាង 2,000 នាក់គឺជាអ្នកទោសនយោបាយទោះបីជាមនិច្ក្តីប្រព័ន្ធតុលាការវេណេស៊ុយអេឡានៅតែបន្តធ្វើទុកបុកម្នេញអ្នកនយោបាយប្រឆាំងនៅថ្ងៃសប្តាហ៍កន្លងទៅរដ្ឋអាជ្ញាវេណេស៊ុយអេឡាបានចេញដីកាចាប់ឃាត់ខ្លួនមេដឹកនាំគណបកប្រឆាំងដោយចោទប្រកាន់ជាច្រើនករណីដូចជាផ្សាយព័ត៌មានមិនពិតមិនស្ដាប់បង្គាប់រដ្ឋអំណាចរំលោភបំពានមុខនីតិបំផុសចលនាអបគមខុបខិតនឹងជនល្មើសខិលខូចបំពានច្បាប់ជាដើមឡាក់នឹងឡាក់ប៉ុន្មានឆ្នាំចុងក្រោយនេះសហរដ្ឋអាមេរិកនិងវេណេស៊ុយអេឡាឈ្លោះទាស់តែងគ្នាខ្លាំងសម្បើមណាស់នៅឆ្នាំ2019សហរដ្ឋអាមេរិកក្រោមរដ្ឋបាលដឹកនាំរបស់អតីតប្រធានាធិបតីលោកដូណាល់ត្រាំបានដាក់ទណ្ឌកម្មចំពោះមេដឹកនាំវេណេស៊ុយអេឡាដោយចេញក្រឹតច្បាប់ហាមឃាត់ការជួញដូរជាមួយនឹងថ្នាក់ដឹកនាំប្រទេសនេះមួយឆ្នាំបន្ទាប់មក
ក្រសួងយុត្តិធម៌អាមេរិកក៏បានចេញលិការចាប់ឃាត់ខ្លួនប្រធានាធិបតីនីកូឡាម៉ាឌូរ៉ូហើយនឹងថ្នាក់ដឹកនាំប្រទេសនេះជាច្រើនអ្នកផ្សេងទៀតមិនតែប៉ុណ្ណោះក្រសួងយុត្តិធម៌អាមេរិកបានសន្យាផ្តល់ប្រាក់ចំនួន $150,000ចំពោះបុគ្គលណាក៏ដោយដែលផ្តល់ព័ត៌មានគ្រប់គ្រាន់ឈានទៅចាប់ឃាត់ខ្លួនថ្នាក់ដឹកនាំទាំងអស់នោះនៅថ្ងៃអង្គារទី3កញ្ញានេះប្រធាននាយដ្ឋមន្ត្រីម៉ុងហ្គោលីបានទទួលស្វាគមន៍ប្រធាននាយដ្ឋមន្ត្រីរុស្ស៊ីលោក Vladimir Putin នៅរដ្ឋធានីអ៊ូឡង់បាទ័រប្រទេសម៉ុងហ្គោលីក្នុងបរិយាកាសដ៏ឱឡារិកអធិកធម៌គួរបញ្ជាក់ថានេះជាលើកទី1ដែលលោក Putin បានធ្វើទស្សនកិច្ចផ្លូវរដ្ឋក្នុងប្រទេសមួយជាសមាជិកនៃតុលាការព្រហ្មទណ្ឌអន្តរជាតិដែលកាលពីឆ្នាំ2023បានចេញដីកាចាប់ខ្លួនបុរសម្នាក់នេះពីបទឧក្រិដ្ឋជនសង្គ្រាមដែលបង្កឡើងទៅលើអ៊ុយក្រែនឥរិយាបថរបស់លោកពូទីនលើកនេះស្ដែងឲ្យឃើញច្បាស់ថាលោកកំពុងមើលស្រាលនិងពុំផ្ដល់តម្លៃចំពោះតុលាការព្រហ្មទណ្ឌអន្តរជាតិព្រមទាំងបណ្ដាប្រទេសលោកខាងលិចនិងអង្គការការពារសិទ្ធិមនុស្សនានាផ្សេងទៀតដែលបានរួមគ្នាទាមទារឲ្យចាប់ខ្លួនប្រមុខរដ្ឋរុស្ស៊ីរូបនេះពីទីក្រុងមូស្គូសូមស្ដាប់កៅឆាយាពីអញ្ជើញទៅដល់រដ្ឋធានីម៉ុងហ្គោលីលោកប្រមុខរដ្ឋរុស្ស៊ីត្រូវបានស្វាគមន៍ដោយកងឆ្នាំកិត្តិយសដោយគ្មានការចាប់ខ្លួនគាត់ឡើយពេលគាត់ចុះពីយន្តហោះនេះជាទស្សនកិច្ចលើកដំបូងរបស់គាត់ដែលគិតក្នុង5ឆ្នាំចុងក្រោយទស្សនកិច្ចនេះប្រៀបបានជាការពេលភីរីឲ្យតុលាការព្រហ្មទណ្ឌអន្តរជាតិ CPI ឲ្យសង្គ្រាមនៅអ៊ុយក្រែនព្រមទាំងប្រទេសខាងលិចជាច្រើននិងបណ្ដាអង្គការការពារសិទ្ធិមនុស្សដែលបានសុំឲ្យចាប់រូបលោកពូទីនមេដឹកនាំរុស្ស៊ីត្រូវបានទទួលនាលងាយថ្ងៃអង្គារដោយសមាភិកម៉ុងហ្គោលីលោកអ៊ុកណាអាខូរ៉េលសុកនៅលើមហាទីលានដ៏សម្បើមជាងហ្វីសខាន់នៃក្រុងអ៊ូឡាន់បាទ័រក្នុងពិធីសែនអឹកធឹកនៅចំពោះមុខមេដឹកនាំប្រទេសទាំងពីរក្រុមតន្ត្រីបានប្រគំបទភ្លេងជាតិរុស្ស៊ីនិងម៉ុងហ្គោលីនៅពីមុខមេដឹកនាំទាំងពីរដែលឈរត្រួតក្បួនទីហានម៉ុងហ្គោលីក្នុងឯកសណ្ឋានប្រពៃណីជាតិម៉ុងហ្គោលីលោក Vladimir Putin តាំងពីខែមីនាឆ្នាំ2023មកស្ថិតនៅក្រោមដីការចាប់ខ្លួនតាមបទជាប់សង្ស័យថាបានជំលៀសកុមារាកុមារីអ៊ុយក្រែនដោយខុសច្បាប់មកក្នុងប្រទេសរុស្ស៊ីម៉ុងហ្គោលីដែលជាសមាជិកតុលាការ CPI ស្របនឹងលក្ខន្តិកៈក្រុងរ៉ូមដែលបានបង្កើតតុលាការនេះគឺមានភារៈត្រូវតែចាប់រូបលោកពូទីនតុលាការ CPI ដែលមានទីស្នាក់ការនៅក្រុងឡាអេប្រទេសហូឡង់ក្នុងសប្តាហ៍មុនបានក្រើនរំលឹកបណ្ដាសមាជិកខ្លួនថាគេមានកាតព្វកិច្ចត្រូវតែសួរដេញដោលបុគ្គលណាដែលជាប់ឈ្មោះក្នុងដីកាចាប់ខ្លួនប៉ុន្តែតាមហេតុការណ៍ជាក់លាក់តុលាការនេះមិនអាចបង្ខំប្រទេសសមាជិកខ្លួនឲ្យបំពេញកាតព្វកិច្ចខ្លួននៅចំពោះមុខ CPI ឡើយតុលាការនេះអាចកោះប្រជុំសភានៃប្រទេសសមាជិកមួយឆ្នាំម្ដងប៉ុន្តែតនកម្មជាយថាហេតុជាទូទៅគឺកម្រិតនៅត្រឹមតែធ្វើការប្រមានដោយសម្ដីប៉ុណ្ណោះកាលមុនបុគ្គលខ្លះដែលជាកម្មវត្ថុនៃដីកាចាប់ខ្លួនរបស់ CPI តួយ៉ាងអតីតប្រធាននាយដ្ឋមន្ត្រីស៊ូដង់លោកអូម៉ាអេលបេស៊ីរបានឋិតនៅក្នុងប្រទេសហាតលេខីនៃលក្ខន្តិកៈក្រុងរ៉ូមដោយមិនព្រួយបារម្ភឡើយចំណែកម៉ុងហ្គោលីបានចុះហាតលេខាលើលក្ខន្តិកៈនេះគឺក្នុងឆ្នាំ2000និងបានផ្ដល់សច្ចាប័នឬឯកសារនេះក្នុងឆ្នាំ2002រដ្ឋប្រជាធិបតេយ្យដែលឋិតនៅចន្លោះមហាប្រទេសពីរផ្ដាច់ការនិយមគឺរុស្ស៊ីនិងចិនម៉ុងហ្គោលីមានចំណងវប្បធម៌ស្អិតរមួតជាមួយមូស្គូក៏ដូចជាចំណងពាណិជ្ជកម្មដ៏សំខាន់ជាមួយក្រុងប៉េកាំងមហាអំណាចទាំងពីរនេះលេបទឹកមាត់ចង់បានសម្បត្តិធម្មជាតិដ៏សម្បូររបស់ម៉ុងហ្គោលីព្រមទាំងចង់បង្កើនឥទ្ធិពលខ្លួនដោយសហរដ្ឋអាមេរិកអ៊ីចឹងម៉ុងហ្គោលីដែលក្នុងអតីតកាលជាដែនឥទ្ធិពលសូវៀតមិនបានផ្ដល់ទីទុះការលុកលុយរុស្ស៊ីចូលអ៊ុយក្រែនឡើយ
ហើយតែងប្រកាន់ជំហរអនុប្រវិតពេលបោះឆ្នោតនៅអង្គការសហប្រជាជាតិជុំវិញសង្គ្រាមរុស្ស៊ីនៅអ៊ុយក្រែនវិមានកម្លាំងក្នុងសប្តាហ៍មុនបានគូបញ្ជាក់ថាខ្លួនឥតខ្វល់សោះឡើយនឹងរឿងចាប់ខ្លួនលោកប្រធានាធិបតីរុស្ស៊ីជាយថាហេតុពេលគាត់បំពេញទស្សនកិច្ចនៅម៉ុងហ្គោលីទស្សនកិច្ចលោកពូទីនគឺឧទ្ទិសដល់ខួប85ឆ្នាំនៃជាជំនះកងទ័ពម៉ុងហ្គោលីនិងកងទ័ពសូវៀតលើប្រទេសជប៉ុនក្នុងក្របខ័ណ្ឌទស្សនកិច្ចនេះមេដឹកនាំរុស្ស៊ីបានផ្តោតលើគម្រោងសេដ្ឋកិច្ចនិងឧស្សាហកម្មគួរឲ្យសង្ឃឹមច្រើនរវាងប្រទេសទាំងពីរសេចក្តីនេះត្រូវបានលោកពូទីនលើកឡើងក្នុងសម្ភាសន៍ទៅកាសែតម៉ុងហ្គោលីអ៊ុយនុយអ៊ូឌូរផ្សព្វផ្សាយដោយវិមានក្រំឡាំងក្នុងគម្រោងទាំងនោះមានជាអាចគឺការសាងសង់បំពង់មហោឧស្ម័នពីរុស្ស៊ីទៅកាន់ប្រទេសចិនដោយកាត់តាមដែនដីម៉ុងហ្គោលីម៉ូស្គូមិនទទួលស្គាល់ឡើយតុលាការព្រហ្មទណ្ឌអន្តរជាតិ CPI ហើយបន្តច្រានចោលជានិច្ចការចោទប្រកាន់ដោយតុលាការនេះទល់នឹងប្រធានាធិបតីរុស្ស៊ីរីឯនាយកប្រតិបត្តិនៃអង្គការ Amnesty International ដែលប្រចាំនៅម៉ុងហ្គោលីលោកអាល់តង់ទូយ៉ាបាត់ដូរនៅតែទាមទារយ៉ាងមានះដូចតទៅម៉ុងហ្គោលីត្រូវតែចាប់ខ្លួនរូបលោក Vladimir Putin ដែលបន្តគេចខ្លួនពីតុលាការបណ្ដាញ Telegram បានរងនឹងការសង្ស័យថ្មីមួយទៀតនៅកូរ៉េខាងត្បូងថាបានចូលរួមបើកចំហឲ្យមានការចែកចាយរូបភាពคล้ายๆ Deep Fake ដែលមានលក្ខណៈអាសអាភាសផ្អែកតាមបណ្ដាញព័ត៌មានយុនហាប់កាលពីថ្ងៃច័ន្ទទី2កញ្ញាអាជ្ញាធរកូរ៉េខាងត្បូងបានសម្រេចបើកការស៊ើបអង្កេតទៅលើបណ្ដាញ Telegram បន្ទាប់ពីផ្ទុះការតវ៉ារិះគន់ជាខ្លាំងពីសំណាក់មតិមហាជនគូរំលឹកថាថ្មីៗនេះអាញាធិបតេយ្យបារាំងបានចាប់ឃាត់ខ្លួនជនជាតិរុស្ស៊ីដែលជាស្ថាបនិកបណ្ដាញ Telegram ដោយចោទថាមិនព្រមសហការក្នុងការប្រយុទ្ធប្រឆាំងនឹងបណ្ដាញអ៊ុក្រិតដែលប្រើប្រាស់បណ្ដាញ Telegram ជាទីផ្សព្វផ្សាយនិងឆ្លងឆ្លើយគ្នាមកពិសេសជូនព័ត៌មានលម្អិតលោកវូជុងសូប្រធានការិយាល័យស៊ើបអង្កេតនៃស្នងការនគរបាលជាតិកូរ៉េខាងត្បូងបានបញ្ជាក់ប្រាប់អ្នកកាសែតនៅថ្ងៃច័ន្ទទី2កញ្ញាថាក្រុមការងារលោកបានបើកការស៊ើបអង្កេតទៅលើបណ្ដាញ Telegram កាលពីចុងសប្ដាហ៍កន្លងទៅដោយសង្ស័យថាបណ្ដាញនេះបានចូលរួមជំរុញឲ្យមានការប្រព្រឹត្តបទឧក្រិដ្ឋតាមរយៈការចែកចាយរូបភាពคล้ายๆ Deep Fake អាភាសមន្ត្រីនគរបាលកូរ៉េខាងត្បូងរូបនេះបានបន្ថែមថាមុននឹងបើកការស៊ើបអង្កេតនេះស្ថាប័នលោកធ្លាប់បានស្នើសុំការសហការពីសំណាក់បណ្ដាញ Telegram ដើម្បីបានទទួលព័ត៌មានលម្អិតស្ដីពីជនល្មើសដែលចែកចាយរូបភាពទាំងនេះនៅលើបណ្ដាញ Telegram តែ Telegram ធ្វើមិនដឹងមិនឆ្លើយអ្វីទាំងអស់ប្រពន្ធដដាលនេះអះអាងថាកាលពីសប្តាហ៍កន្លងទៅសមាជិកនគរបាលកូរ៉េខាងត្បូងបានទទួលពាក្យបណ្ដឹងចំនួន88ករណីទាក់ទិននឹងការចែកចាយរូបភាពคล้ายคล้าย Deep Fake អាភាសភ្លាមៗនោះនគរបាលកូរ៉េខាងត្បូងបានកំណត់មុខសញ្ញាជនសង្ស័យចំនួន24នាក់គូបញ្ជាក់ថានៅកូរ៉េខាងត្បូងការចែកចាយរូបថតនិងវីដេអូអាហាភាសដោយប្រើប្រាស់បច្ចេកវិទ្យា Deep Fake បានរីកសាយភាយយ៉ាងខ្លាំងយោងតាមទូលេខនគរបាលគិតចាប់ពីដើមឆ្នាំ2024មកមានករណីបទល្មើសផ្លូវភេទដោយប្រើប្រាស់បច្ចេកវិទ្យា Deep Fake ចំនួន297ករណីជាតួលេខកើនឡើងខ្ពស់បើប្រៀបធៀបទៅតួលេខឆ្នាំ2021ដែលមាន156ករណី
Deepfake គឺជាបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតមួយបែបដែលគេប្រើប្រាស់កាត់តយកមុខមនុស្សណាម្នាក់មកដាក់លើដងខ្លួនអ្នកផ្សេងទៀតនៅក្នុងរូបថតឬនៅក្នុងវីដេអូណាមួយដែលមានលក្ខណៈដូចពិតជាក់ស្ដែងនៅកូរ៉េខាងត្បូងភាគច្រើននៃជនរងគ្រោះគឺជាស្ត្រីដែលក្នុងនោះ 60% គឺជាអនីតិជនជនល្មើសប្រើប្រាស់បច្ចេកវិទ្យានេះចែកចាយបន្តគ្នានៅលើបណ្ដាញសង្គមជាការលេងសើចដោយគ្មានការពិចារណាឬអាចជាការសងសឹកគំរាមសំឡុតជាដើមកាលពីចុងខែសីហាកន្លងទៅនេះបណ្ដាញព័ត៌មានកូរ៉េខាងត្បូង Hankyu បានផ្សាយអំពីនិស្សិតភេទប្រុសមួយក្រុមប្រើប្រាស់បណ្ដាញ Telegram ចែកចាយតៗគ្នានៅរូបភាព Deepfake អាភាសរបស់និស្សិតភេទស្រីផ្សេងទៀតបង្កឲ្យផ្ទុះកំហឹងតវ៉ាជាខ្លាំងពីសំណាក់មតិមហាជនមិនត្រឹមតែជនសាមញ្ញទេថ្មីៗនេះតារាល្បីៗរបស់កូរ៉េក៏បានរងគ្រោះដែរដោយសារតែទង្វើដ៏អាប្រិយនេះផ្អែកតាមទូលេខទូទាំងពិភពលោកធ្វើដោយ Security Hero គឺស្ត្រីតារាចម្រៀងនិងតារាសម្ដែងកូរ៉េខាងត្បូងគឺជាជនរងគ្រោះក្នុង 53% នៃករណី Deepfake អាអាភាសទាំងអស់គូបញ្ជាក់ថាមិនមែនមានតែកូរ៉េខាងត្បូងទេដែលបានបើកការស៊ើបអង្កេតទៅលើបណ្ដាញ Telegram តាក់ទិននឹងការបើកដៃយ៉ាងទូលាយឲ្យមានការប្រព្រឹត្តបទល្មើសទាំងអស់នេះហើយថែមទាំងមិនសហការជាមួយអាជ្ញាធរមានសមត្ថកិច្ចថែមទៀតនៅបារាំងកាលពីថ្ងៃទី28សីហាសមត្ថកិច្ចបារាំងបានចាប់ខ្លួនជនជាតិរុស្ស៊ីឈ្មោះ Pavel Durov ស្ថាបនិកនិងជាម្ចាស់បណ្ដាញ Telegram ដោយចោទពីបទល្មើសជាច្រើនក្នុងនោះមានដូចជាការបដិសេធមិនព្រមសហការជាមួយសមត្ថកិច្ចនៅក្នុងការប្រយុទ្ធប្រឆាំងនឹងបណ្ដាញឧក្រិដ្ឋនិងបទល្មើសឃុបឃិតជាមួយបណ្ដាញលាងលុយក្រខ្វក់និងបណ្ដាញឧក្រិដ្ឋកម្មផ្សេងទៀតបច្ចុប្បន្នមហាសេដ្ឋីរូបនេះត្រូវបានតុលាការបារាំងដោះលែងឲ្យនៅក្រៅឃុំតែត្រូវជាប់កាតព្វកិច្ចស្ថិតនៅក្នុងទឹកដីបារាំងរងចាំនីតិវិធីសវនកម្មទៅផ្ទះផុតបាន2ថ្ងៃខែសីហាត្រូវបានទីភ្នាក់ងារឧតុនិយមចិននិងជប៉ុនចាត់ទុកជាខែដែលក្តៅជាងគេបំផុតមិនធ្លាប់មាននៅក្នុងប្រវត្តិកំណត់ត្រារបស់ប្រទេសទាំងពីរនៅប្រទេសចិនយ៉ាងហោចខេត្តក្រុងចំនួន8បានរងប៉ះពាល់ដោយអាកាសធាតុក្តៅខ្លាំងចំណែកជប៉ុនឯណោះរងរលកកម្ដៅ2ខែជាប់គ្នាតាំងតែពីខែកក្កដានេះបើតាមទីភ្នាក់ងារឧតុនិយមជប៉ុនកាលពីថ្ងៃច័ន្ទទី2កញ្ញាម្សិលមិញអាកាសធាតុក្តៅថប់ខ្លាំងចូលរួមចំណែកធ្វើឲ្យមនុស្សជាង100នាក់ស្លាប់ដោយសារជំងឺកាំងបេះដូងនៅទីក្រុងតូក្យូនៅអំឡុងខែកក្កដាជាងបុផាជូនព័ត៌មាននៅប្រទេសជប៉ុនរដូវក្តៅពីខែកក្កដាដល់ខែសីហាគឺគាត់សម្គាល់ដោយអាកាសធាតុក្តៅខ្លាំងខ្លាំងជាងរដូវក្តៅឆ្នាំមុនយោងតាមទិន្នន័យដែលទីភ្នាក់ងារឧតុនិយមជប៉ុនបានចេញផ្សាយនៅថ្ងៃច័ន្ទទី2កញ្ញាសីតុណ្ហភាពនៅខែកក្កដាឆ្នាំនេះគឺបានកើនឡើងដល់ទៅ 2.16 អង្សាបន្ថែមទៀតបើប្រៀបធៀបទៅនឹងកម្រិតសីតុណ្ហភាពជាមធ្យមអាកាសធាតុក្តៅខ្លាំងបំបែកកំណត់ត្រាបានបណ្ដាលឲ្យមនុស្ស123នាក់ស្លាប់នៅទីក្រុងតូក្យូនៅក្នុងរយៈពេល1ខែកក្កដាអ្នកទទួលខុសត្រូវរបស់ទីភ្នាក់ងារឧតុនិយមជប៉ុនបានលើកឡើងពីបាតុភូតខ្យល់បក់មកពីទិសខាងលិចដែលនៅបក់វិលវល់ពីលើប្រទេសជប៉ុនរហូតធ្វើឲ្យខ្យល់ក្តៅមកពីទិសខាងត្បូងនៅតែហុំជុំជិតប្រទេសកោះមួយនេះរលកកម្ដៅកើតឡើងច្រើននៅអាស៊ីខាងកើតទីភ្នាក់ងារឧតុនិយមជាតិរបស់ចិនវិញបានប្រកាសថាចិនក៏បានរងប៉ះពាល់ដោយអាកាសធាតុក្តៅខ្លាំងមិនធ្លាប់មាននៅខែរដូវក្តៅជាពិសេសនៅខែសីហាតែម្ដងដែលចិនបានចាត់ទុកថាជាខែដែលក្តៅជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រខេត្តក្រុងរបស់ចិនចំនួន8ដូចជាសៀងហៃជៀងស៊ុហ៊ូបេហៃណានលាវនៀងនិងសានតុងជាដើមគឺមានអាកាសធាតុឡើងក្តៅដល់ទៅ35អង្សា
អ្នកជំនាញខាងអាកាសធាតុរបស់ស្ថាប័នអឺរ៉ុប Copernicus ធ្លាប់បានព្យាករណ៍ហើយថាដោយសារតែការប្រែប្រួលអាកាសធាតុឆ្នាំ2024នេះប្រកាសជាឆ្នាំដែលអាចក្តៅជាងគេបំផុតមិនធ្លាប់មាននៅលើផែនដីអាកាសធាតុកាន់តែឡើងក្តៅខ្លាំងនៅគ្រប់ទីកន្លែងនៅលើផែនដីនេះក៏ជាមូលហេតុធ្វើឲ្យកើតមានបាតុភូតឧតុនិយមដូចជាខ្យល់ព្យុះទឹកជំនន់ទឹកភ្លៀងកាន់តែញឹកញយហើយនឹងសាហាវខ្លាំងក្រៅតែពីរងគ្រោះដោយរលកកម្ដៅចិននិងជប៉ុនជាដើមគឺសារកើតមានគ្រោះទឹកជំនន់ព្យុះភ្លៀងជប៉ុនទើបតែរងគ្រោះដោយសារតែខ្យល់ព្យុះសង្គ្រាមដែលបានឆក់យកជីវិតមនុស្ស6នាក់ហើយនិងមានអ្នករបួសចំនួន70នាក់ការសិក្សាមួយរបស់សាកលវិទ្យាល័យអង់គ្លេសឈ្មោះថា Imperial College បានបង្ហាញថាការប្រែប្រួលអាកាសធាតុគឺបានធ្វើឲ្យកម្លាំងខ្យល់ព្យុះទីហ្វុង Shanshan នៅប្រទេសជប៉ុនកើនឡើងឥទ្ធិពលខ្លាំងដល់ទៅ 26% បន្ថែមទៀតការប្រែប្រួលអាកាសធាតុនេះគឺជាលទ្ធផលនៃការឡើងកម្ដៅផែនដីកម្ដៅផែនដីកាន់តែឡើងក្តៅក៏ដោយសារតែមនុស្សបញ្ចេញឧស្ម័នកាបូនិចឧស្ម័នផ្ទះកញ្ចក់ទេសតិកជនជាទីមេត្រីជាបន្តទីនេះលោកអ្នកនាងនឹងបានតាមដានដំបូងគឺជាទីបតសម្ភាររៀបចំជូនដោយញឹមសុផលតមកទៀតជាទីព្រឹត្តិការកម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយសាមឧត្តមអំពីតើព្រឹត្តិការបង្ហាញរថយន្តទំនើបនិងប្រណិតអាចហុចផលវិជ្ជមានឲ្យវិស័យទេសចរកម្ពុជាកម្រិតណាចុងក្រោយគឺជាទីបតចការរៀបចំជូនដោយច័ន្ទលីដាស្ដីពីការផ្ដល់អាហារូបករណ៍ទៅសិក្សានៅបរទេសមានការកើនឡើងតែអ្នកទទួលបាននៅមានចំនួនតិចបាត់សំភារក្រសួងទេសចរកម្ពុជាកំពុងត្រៀមបញ្ចប់សំណង់សាលាវិជ្ជាជីវៈវិស័យទេសចរចំនួន2កន្លែងដែលទី1ស្ថិតនៅក្នុងរាជធានីភ្នំពេញនិងទី2ស្ថិតនៅក្នុងខេត្តព្រះសីហនុសាលាទាំងពីរនេះនឹងបើកដំណើរការក្នុងពេលដ៏ខ្លីខាងមុខសំណង់សាលាវិជ្ជាជីវៈទេសចរទាំងពីរធ្វើឡើងក្រោមជំនួយឥណទានរបស់ទីភ្នាក់ងារអភិវឌ្ឍបារាំង AFT ក្នុងទឹកប្រាក់11លានអឺរ៉ូនៅក្នុងកិច្ចសម្ភារជាមួយវត្ថុបារាំងអន្តរជាតិនាថ្ងៃទី3កញ្ញានេះលោកហៅសារុនរដ្ឋលេខាធិការក្រសួងទេសចរបានថ្លែងថាសាលាវិជ្ជាជីវៈវិស័យទេសចរទាំងពីរនេះមានសារៈសំខាន់ណាស់សម្រាប់ជួយលើកស្ទួយវិស័យទេសចរកម្ពុជាសូមស្ដាប់បទសម្ភាសន៍ទាំងស្រុងដូចតទៅជម្រាបសួរអេដាមហៅសរុនបានបាទអរគុណអេដាមដែលបានអនុញ្ញាតឲ្យវិទ្យុបរិញ្ញអន្តរជាតិ AFE បានធ្វើកិច្ចសម្ភាសន៍ជាមួយអេដាមតាមរយៈបណ្ដាញទូរស័ព្ទនៅថ្ងៃនេះដូចអេដាមបានជ្រាបហើយថាក្រសួងទេសចរកម្ពុជាកំពុងតែសាងសង់សាលាបណ្ដុះបណ្ដាលវិស័យទេសចរចំនួន2បាទក្រោមជំនួយរបស់ទីភ្នាក់ងារអភិវឌ្ឍបរិញ្ញហៅកាត់ថា AFD សាលាទាំងពីរនេះទំនងជាចិត្តរួចរាល់ហើយដូច្នេះអេដាមហៅសរុនអាចបញ្ជាក់បានទេពីការចាប់ផ្ដើមដំណើរការរបស់សាលាទេសចរទាំងពីរនេះបាទបាទសាលានេះគ្រោងនឹងបើកនៅយើងរួចរាល់នៅក្នុងខែ10នឹងហើយហើយខែ11យើងត្រូវធ្វើគ្រឿងពាក់ទិញគ្រឿងពាក់ណាអញ្ចឹងយើងពាក់ហើយហើយនៅក្នុងដំណាក់ឆ្នាំ2024នេះហើយយើងអាចបើកនៅក្នុងតាមឆ្នាំ2025បាទសាលានេះខាងភៀកគីបារាំងបានជួយអ្វីខ្លះអីដល់បាទសាលានេះគឺអន្តានរបស់ AFD ក្នុងការសាងសង់នៅអាគារហើយនឹងបំពាក់នៅគ្រឿងសម្ភារៈសិក្សានឹងគឺមានសាលានឹងយើងហៅសាលាវិជ្ជាជីវៈទេសចរក្នុងបើសិនណាសាលាវិជ្ជាជីវៈទេសចរគឺបានន័យថាយើងត្រូវមានគ្រឿងបំពាក់សម្រាប់ឲ្យយើងធ្វើ practice ណាសម្រាប់ធ្វើការហាត់សោមនឹងគឺនៅក្នុងនោះមានរៀបជាបន្ទប់ដេកមានជា restaurant មានជាចង្ក្រានបាទសម្ភារៈដែលត្រូវបំពាក់នឹងគឺជាជំនួយរបស់ AFD ទាំងអស់បាទ
បាទជាសាលាវិជ្ជាជីវៈទេសចរដំបងឬក៏កន្លងមកក្រសួងមានសាលាខ្នាតនេះរួចទៅហើយឯដំព្រោះជាក្នុងពីក្របខ័ណ្ឌរដ្ឋក្របខ័ណ្ឌក្រសួងយើងទៅមានសាលាដំបងនោះទេគឺយើងមានទី1នៅភ្នំពេញនិងទី2នៅខេត្តបរសេនុហើយចំពោះសាលាឯកជនគឺយើងមានច្រើនប៉ុន្តែមិនមែនជាសាលារបស់រដ្ឋរបស់ក្រសួងទេសចរទេបាទបាទអញ្ចឹងអាចយើងថាជាសាលាដំបងរបស់ក្រសួងទេសចរបាទហើយយើងហៅថាសាលាវិជ្ជាជីវៈទេសចរគឺមានទីកន្លែងនេះបាទបាទអាយដាមនិយាយអំពីសារៈសំខាន់ការដែលក្រសួងមានសាលាវិជ្ជាជីវៈទេសចរពីកន្លែងនេះមើលទៅតើនឹងមានសារៈសំខាន់យ៉ាងណាអាយដាមបាទបាទក្នុងនេះគឺចូលលើការអភិវឌ្ឍធនធានមនុស្សគឺយើងត្រូវផលិតនៅសន្តិមនុស្សដែលបម្រើការងារនៅក្នុងវិស័យទេសចរបាទអញ្ចឹងវិស័យទេសចរហ្នឹងគឺនៅតាមសាលាឯកជនគឺយើងមានសកលវិទ្យាល័យយើងមានសាលាវិជ្ជាជីវៈអញ្ចឹងហើយប៉ុន្តែកម្រិតសកលវិទ្យាល័យជាកម្រិតមួយដែលមានរវល់ខ្ពស់មិនមែនជាវិជ្ជាជីវៈសម្រាប់ធ្វើការអំរានៅក្នុងសន្តាគារនៅក្នុងភោជនីយដ្ឋាននេះទេហើយសាលាវិជ្ជាជីវៈយើងនេះគឺយើងចង់និយាយថាជាសាលាមួយដែលផ្ដល់ជំនាញក្នុងការដែលយើងចូលអនុវត្តជាក់ស្ដែងឧទាហរណ៍មកយើងនិយាយពីផ្នែករៀបចំបន្ទប់ដែលយើងហៅថា housekeeping បាទគឺយើងត្រូវបរិញ្ញាបត្រទស្សនីយ៍យ៉ាងការអនុវត្តនៅនោះគឺយើងឲ្យគាត់បានយល់អំពីទាំងទស្សនវិជ្ជាទាំងការអនុវត្តដ៏ចេញមកគឺគាត់អាចមានការងារធ្វើនៅក្នុងសន្តិគមឬក៏ចក្រណៈតែម្ដងបាទហើយចំពោះគយនីឋានឬខ្ញុំបានជំរាបនឹងយើងត្រូវចំណាយលុយទៅលើការទិញម្ហូបទិញសាច់ទិញបន្លែដើម្បីយើងប្រតិទិសទៅលើការចំអិនម្ហូបអាហារនៅក្នុងតែម្ដងដើម្បីឲ្យគាត់បានដឹងពីការដែលធ្វើម្ហូបអាហារប្រភេទអឺរ៉ុបប្រភេទអាស៊ីយ៉ាងដូចមួយគឺយើងប្រតិទិសទៅលើទីកន្លែងជាក់ស្ដែងតែម្ដងបាទបាទអញ្ចឹងខាងភាគី AFD នឹងបន្តគាំទ្រនៅពេលដែលមានសាលាហើយនៅបន្តគាំទ្របន្ថែមទៀតចំពោះចំណេះជំនាញដែលត្រូវបង្ហាត់បាទបាទក្នុងនោះគឺសារៈសំខាន់ណាស់ដែលលោកបានធ្វើចំនួននោះពួកគណៈទាំង consultant ទាំងcurriculum វិញទាំងកម្មវិធីសិក្សាហ្នឹងគឺយើងរៀបចំទាំងអស់ដោយផ្នែកខាង AFD គេអ្នកជួយទាំងអស់ទាំងគ្រូទាំងជំនាញអីហ្នឹងហើយយើងធ្វើការជ្រើសរើសនៅយកដាក់គ្រូមួយវគ្គឬក៏ហៅថា trainer ហើយយើងរៀបចំទៅ trainer ហ្នឹងដោយមានការដែង train ពី consultant ហើយនឹងចាប់ទៅធ្វើ study visit នៅប្រទេសបារាំងបាទអូបាទមានទស្សនកិច្ចនៅប្រទេសបារាំងទៀតបាទទស្សនកិច្ចនឹងដើម្បីស្វែងយល់ពីសាលានៅក្នុងប្រទេសបារាំងហើយយើងយកអនុវត្តឲ្យទៅតាមដែនប្រទេសយើងបាទបាទប៉ុន្តែតាមគម្រោងថាក្រសួងនឹងរៀបចំកម្មវិធីសិក្សានឹងរយៈពេលប្រមាណដែរអាយដាមក្នុងកម្មវិធីសិក្សានឹងគឺយើងចែកទៅជាលំអិតគឺយើងមានគេហៅថាកម្រិតមួយឆ្នាំហើយយើងហៅថា certificate C1 C1 នឹងគឺយើងកម្រិតយករយៈពេលមួយឆ្នាំទាំងទស្សនវិជ្ជាទាំងការអនុវត្តហ្នឹងហើយបន្តមកបានយើងបន្ថែមទៅជា C2 C3 C4 C5 ចឹងមកន័យថាក្នុងនេះគឺយើងគិតថាយើងហៅថាវិញ្ញាបនបត្រមួយឆ្នាំហ្នឹងគឺហៅថា one year certificate ហ្នឹងគឺយើងរៀនជាទស្សនវិជ្ជា9ខែហើយអនុវត្ត3ខែបាទបាទ
ហើយបន្ទាប់មកគឺយើង C2 នឹងយើងបន្ថែម6ខែទៀតដោយអ្នកដែលចប់ C1 ហ្នឹងគាត់អាចនិយាយទៅអាចថាមួយឆ្នាំកន្លះគឺយើងប្រាក់ទៀត time 3ខែហើយនឹងទស្សនិច3ខែទៀតបាទហើយបន្ទាប់មក C3 ដែលយើងហៅថាកម្រិតទី3ហ្នឹងគឺយើងយកអ្នកដែលចប់កម្រិតទី2បូក6ខែដូចគ្នាវាឡើង2ឆ្នាំបាទហើយ C4 ឬក៏ហៅថាកម្រិតទី4ហ្នឹងយើងយកអ្នកដែលចប់កម្រិតទី3បូក6ខែទៀតចឹងវាឡើង2ឆ្នាំកន្លះហើយ C5 កម្រិតទី5ហ្នឹងយើងយកអ្នកដែលចប់កម្រិតទី4បូក6ខែបានន័យថារយៈពេលនៃការសិក្សាហ្នឹងគឺមាន3ឆ្នាំបាទហើយចំណុចដែលយើងផ្ដោតលើសំខាន់គឺដូចខ្ញុំបានជំរាបខាងដើមហ្នឹងគឺយើងបង្ហាត់នៅជំនាញផ្ទាល់តែម្ដងបាទបាទឯងជំនាញដោយយើងមិនថត់នៅលើការកម្រិតនៃការគ្រប់គ្រងនេះគឺកម្រិតជំនាញនេះផ្ដោតជំនាញឲ្យគាត់ដើម្បីគាត់អាចរកការងារនៅក្នុងអាជីវកម្មសន្តិការបានបាទបាទឯងហើយនៅក្នុងហ្នឹងគឺយើងផ្ដោតទៅលើយុវជនរបស់យើងដែលគាត់បានបញ្ចប់ថ្នាក់ទី9ហើយគាត់មិនមានបំណងបន្តទៅចំណេះទូទៅគាត់អាចចូលរៀននៅកម្រិត1បានបាទហើយអ្នកដែលចប់ថ្នាក់ទី12អញ្ចឹងនេះយើងអាចទទួលស្វាគមន៍មកក្នុងសាលាវិជ្ជាជីវៈនេះដើម្បីឲ្យគាត់យកជំនាញមួយពិតប្រាកដដែលគាត់អាចប្រកបមុខរបរនៅក្នុងឧស្សាហកម្មសាគីបានបាទបាទមានន័យថាយុវជនខ្មែរនឹងអាចចូលរៀននៅសាលានេះដោយមិនគិតថ្លៃបាទអានេះយើងថាយើងជាចំសាលាយើងជាគ្រឹះស្ថានសាធារណៈបែបរដ្ឋបាលចឹងតែជាមានការបង់កម្រៃខ្លះណាបាទហើយយើងថវិការត់ខ្លះដែលជួយទ្រទ្រង់នៅលើសម្រាប់ថ្លៃទ្រទ្រង់សម្រាប់ដំណើរការសាលានេះបាទបាទអាយដាមក្តីរំពឹងនៅពេលដែលមានសាលាវិជ្ជាជីវៈទេសចរចំនួន2ដូច្នេះហើយកម្រិតនៃការទទួលស្គាល់និងបង្ហាត់បង្រៀនហ្នឹងមើលទៅហាក់ដូចជាមានភាពខ្ពង់ខ្ពស់បាទដូច្នេះអ្វីជាការរំពឹងរបស់ក្រសួងទេសចរអាយដាមបាទបាទយើងរំពឹងថាក្រោយពីគាត់បញ្ចប់ការសិក្សានៅទាំង5កម្រិតហ្នឹងគឺគាត់ក្លាយទៅជាអ្នកជំនាញមួយរូបដែលមានវិជ្ជាជីវៈច្បាស់លាស់បាទហើយកូនខ្មែរដែលយើងរៀននេះគឺជារៀនយកគេហៅ skill បានន័យថាជំនាញក្នុងការអ្នកចាប់យកមួយមួយឧទាហរណ៍ដូចថាដូចខ្ញុំបានលើកឡើងហ្នឹងជំនាញចុងភៅគឺចេះស្លស្លុកហ្នឹងជំនាញខាងអាហារនិងភេសជ្ជៈដែលយើងហៅថាបែបភាសាបច្ចេកទេសថា food and beverage service ហ្នឹងគឺយើងចេះរៀបតុកយើងចេះបម្រើភ្ញៀវយើងចេះលើកម្ហូបលើកអាហារលើកទឹកទៅជាដើមបាទហើយបើយើងនិយាយពីជំនាញសន្តិការគឺយើងស្គាល់ច្បាស់នៅអ្វីដែលយើងហៅថាជាការដៃជើងមុខឬក៏យើងហៅថា front office ហើយអ្វីដែលជាភារកិច្ចរបស់ front office ហ្នឹងគឺគាត់មានអីខ្លះមានអ្នកទទួលភ្ញៀវមានអ្នក bell boy អ្នក bell door ឬក៏មាន operator ឬក៏មានអ្នកថែទាំសួនអីគឺនៅក្នុងតែម្ដងបាទហើយបន្ទាប់មកបើយើងនិយាយពីផ្នែករៀបបន្ទប់អញ្ចឹងគាត់ត្រូវដឹងថាតើជំនាញដែលជាវិជ្ជាជីវៈរៀបបន្ទប់ហ្នឹងគឺត្រូវធ្វើម្ដេចខ្លះក្នុងការដែលរៀបចំបន្ទប់ភ្ញៀវបាទឯងដល់ទីហោដោយថាប្រឡងមកយើងមកមានភ្ញៀវស្នាក់នៅសន្តិការដល់យើង
ត្រូវរៀបបន្ទុកយើងមិនអាចបើកវាចូលតែម្ដងទេអានេះតោះជាស្ដាយដែលយើងនិយាយយ៉ាងលើសវែងបន្តិចណាគឺតែទៅគូទ្វារណាយ៉ាងហោចក៏3ដងដើម្បីផ្ដល់ព័ត៌មានថានេះគឺផ្នែកខាងរៀបចំបន្ទុក housekeeping បាទនឹងជាឱកាសមួយដែលអាចថាបើសិនជាគាត់នៅនោះគាត់នៅសម្រាប់នោះហើយគាត់មិនទាន់បានរៀបចំខ្លួនប្រានគាត់អាចដឹងខ្លួនមុនណាហើយបើសិនជា3ដងនោះអត់មានការឆ្លើយតបវិញមិនន័យថាជូនអីក៏អត់នៅទេចឹងយើងអាចចូលទៅរៀបបន្ទុកបានហើយទៅចូលទៅរៀបបន្ទុកតើវិធីសាស្ត្រនៃការរៀបបន្ទុកហ្នឹងគឺយើងធ្វើនឹងមានខ្លះអាហ្នឹងគឺនឹងមាននៅក្នុងការណែនាំលម្អិតទាំងការវិមូលនៅសម្ភារៈដែលប្រឡាក់ប្រឡោះហើយនឹងចេញហើយនឹងការរៀបទៅវិញទៅធ្វើ ventilate ទៅយើងធ្វើបាយប្រអួតបាយហើយវាមានខ្យល់អាកាសចេញចូលហើយសម្អាតបន្ទប់ទឹកឲ្យមានស្អាតមិនដល់ចុងក្រោយបាននេះចេញមកគឺស្អាតតែម្ដងបាទនេះគាត់នៅទីហោខ្លះខ្លះនេះគាត់នៅទីហោខ្លះខ្លះអញ្ចឹងយើងរំពឹងថាកូនខ្មែរដែលបានដកដាលនៅក្នុងឆ្នាំជាជីវៈទេសចរនេះគឺយើងអាចរំពឹងថានឹងបានកិច្ចការងារដែលធ្វើការងារនៅក្នុងឧស្សាហកម្មសន្តិការនេះគឺមានទាំងសន្តិការទាំងបុជនីឋានជាដើមបាទហើយយ៉ាងទៀតក៏ខ្ញុំសូមជម្រាបដែរយើងមុននេះគឺយើងបានធ្វើនៅគេហៅថា training need assessment គឺមានតម្រូវការបណ្ដុះបណ្ដាលចំណុចតម្រូវការបណ្ដុះបណ្ដាលនេះយើងអាចនឹងថាតើនៅរាជធានីភ្នំពេញយើងនឹងសន្តិការណាខ្លះដែលគាត់ត្រូវការអ្នករៀបបន្ទុកសន្តិការណាខ្លះដែលគាត់ត្រូវការផ្នែកខាងកាយឡៃជួមុខសន្តិការណាខ្លះដែលគាត់មានបុជនីឋានគាត់ត្រូវការបុគ្គលិកចំណុចយើងធ្វើការតម្រូវការនឹង training need assessment នឹងហើយយើងអាចធ្វើការបណ្ដុះបណ្ដាលឆ្លើយតបផែនជាមិនសូវខុសគោលដៅទេបាទតាមគម្រោងសាលាទាំងពីរនឹងអាចទទួលយកសិស្សឲ្យចូលរៀនប្រហែលប៉ុន្មានអ្នកដែរអាយដាមក្នុងមួយឆ្នាំបាទយើងរំពឹងខ្ពស់ណាស់ថាក្នុងមួយឆ្នាំដែលយើងគិតថានៅរាជធានីភ្នំពេញយើងអាចទទួលបានគូនសិស្សប្រហែល200នាក់ហើយនៅខេត្តសៀមរាបហែ140នាក់អញ្ចឹងក្នុងមួយឆ្នាំដែលយើងផលិតបានធនធានប៉ុណ្នេះវាជាធនធានមួយដែលយើងថាមិនទាន់ឆ្លើយតបនឹងតម្រូវការរបស់ការវិវត្តនៃវិស័យទេសចរណ៍នៅដល់ទេប៉ុន្តែគាត់តែជាទុនមួយដែលថាពួកគាត់អាចទៅបម្រើក្នុងនាមជាវិជ្ជាជីវៈទេសចរណ៍បានត្រឹមត្រូវដែលជាក្តីរំពឹងនៃភ្ញៀវទេសចរទាំងអស់ដែលគាត់ថាគាត់មកទស្សនានៅកម្ពុជាយើងហើយគាត់ទទួលបាននូវសេវាកម្មមួយដែលប្រកបទៅដោយការពេញចិត្តសម្រាប់ពួកគាត់បាទអរគុណអៃដាមជារួមតើខាងទីភ្នាក់ងារអភិវឌ្ឍបារាំង AFD ជួយថវិកាសរុបនឹងប្រមាណដែរបាទបាទក្នុងនេះគឺនៅក្នុងគម្រោងនៃថវិកានេះគឺ AFD វាជួយណែ11លានអឺរ៉ូចឹង11លានអឺរ៉ូវិញគិតទៅវាអាចលើសពី11លានដុល្លារបាទក្នុងការបង្កើតនៅសាលាវិជ្ជាជីវៈទេសចរទាំងពីរនេះហើយដូចជាមិនជម្រាបហើយគឺ11លានអឺរ៉ូហ្នឹងគឺរួមផ្សំជាមួយនឹងការសាងសង់អគារនិងការរៀបចំឧបករណ៍សម្ភារៈនិងការប្រឹក្សាលើការបណ្ដុះបណ្ដាលជាដើមនំនៃមួយដើម្បីយើងជំរុញការអភិវឌ្ឍធនធានមនុស្សក្នុងវិស័យទេសចរដែលឆ្លើយតបជាមួយនឹងកំណើននៃវិស័យទេសចរកម្ពុជានាពេលបច្ចុប្បន្ននេះបាទបាទអាយដាមបាទដោយអស់ពេលជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់អេដាមហៅសរុនដែលបានផ្ដល់នូវកិច្ចសម្ភារដល់វិទ្យុបរិង AFE យើងខ្ញុំសូមជម្រាបអស់លោកអ្នកស្ដាប់ថាអេដាមហៅសរុនគឺជារដ្ឋលេខាធិការនៃក្រសួងទេសចរខ្ញុំសូមអរគុណនិងជម្រាបលាអេដាមបាទសូមអរគុណព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ
ចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17កញ្ញាកម្ពុជានឹងរៀបចំព្រឹត្តិការណ៍ Gumball 3000ដែលជាកម្មវិធីជួបជុំប្រមូលផ្ដុំរថយន្តថ្លៃៗនិងប្រណិតនៅរាជធានីភ្នំពេញនិងខេត្តសៀមរាបកម្មវិធីនេះមានការចូលរួមដោយរថយន្តប្រណិតប្រមាណជា150គ្រឿងដែលបើកបរដោយបុគ្គលល្បីៗមហាសេដ្ឋីនិងតារាល្បីៗប្រមាណជា250នាក់នៅជុំវិញពិភពលោកកម្មវត្ថុនៃព្រឹត្តិការណ៍ Gumball 3000គឺដើម្បីចូលរួមផ្សព្វផ្សាយពីគោលដៅទេសចរដ៏សម្បូរបែបរបស់កម្ពុជាពិសេសក្នុងខេត្តសៀមរាបក៏ដូចជាដើម្បីរៃអង្គាសថវិកាពីសប្បុរសជនសម្រាប់មន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបអ្នកជំនាញវិស័យទេសចរសម្លឹងឃើញឱកាសដែលកម្ពុជាអាចទទួលបានពីព្រឹត្តិការណ៍មួយនេះតែអ្នកវិភាគសង្គមខ្លះទៀតយល់ថាព្រឹត្តិការណ៍នេះពុំអាចហុចផលជាផ្លែផ្កាដល់វិស័យទេសចរកម្ពុជាច្រើននោះទេសូមស្ដាប់សេចក្តីរាយការណ៍រៀបចំជូនដោយសាមឧត្តមលោកធួនស៊ីណានប្រធានសមាគមទេសចរអាស៊ីប៉ាស៊ីហ្វិកកម្ពុជាយល់ថាព្រឹត្តិការណ៍ Gumball 3000 គឺជាឱកាសនិងផ្តល់ផលប្រយោជន៍ដល់វិស័យទេសចរកម្ពុជាកម្មវិធីនេះវាជាកម្មវិធីអន្តរជាតិហើយវានាំផលប្រយោជន៍និងផលវិជ្ជមានជាច្រើនមកដល់កម្ពុជាទាំងគេឈ្មោះយើងទាំងពីការបង្អួតបង្ហាញនៅគុណតម្លៃសេវាកម្មនិងអ្វីដែលកម្ពុជាមានបាទហើយក៏បង្ហាញនៅសក្តានុពលតំបន់ទេសចរហេដ្ឋារចនាសម្ព័ន្ធរបស់កម្ពុជាហើយក៏បង្កើននៅចំណូលជាពិសេសជួយនៅវិស័យទេសចរនៅក្នុងគ្រាដែលរដូវយើងហៅថារដូវអត់ភ្ញៀវឬក៏រដូវមិនសូវមានភ្ញៀវយើងហៅថា green season បាទឬក៏ low season នេះសម្រាប់លោកឃីវធីប្រធានសមាគមមគ្គុទ្ទេសក៍ទេសចរអង្គរវិញចាត់ទុកព្រឹត្តិការណ៍ Gumball 3000 បានចូលរួមចំណែកដល់កិច្ចការមនុស្សធម៌ផងដែរការធ្វើ rally ហ្នឹងគឺល្អយើងកំពុងតែពីវិស័យទេសចរណ៍ទេសចរណ៍ទៅតាមពីមនុស្សធម៌បងណាមនុស្សធម៌ដែលពួកអ្នកមានមានដែលតែមានឡានល្អល្អចូលរួមហ្នឹងគឺរៀងជាប្រាក់ដើម្បីចូលរាល់វិស័យសុខាភិបាលសុមាពេទ្យអង្គរបងណាហ្នឹងជាចំណិតល្អមួយដែលគេថាពេទ្យកម្មអង្គរក៏ទទួលបានប្រាក់វិសាមានតាមពីកម្មវិធីហ្នឹងណាពីព្រោះតែអ្នកមានមុខមាត់អ្នកមាននៅសកម្មឬចូលរួមកម្មវិធីហ្នឹងបងណាតែចំពោះលោកយងកំឯងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពមិនទាន់មើលឃើញពីគុណប្រយោជន៍នៃកម្មវិធីមួយនេះនៅឡើយទេខ្ញុំយល់ឃើញថាការដែលក្បួនឡានទំនើបថានឹងទៅកោវត្តហ្នឹងគឺជាទូទៅក៏មិនសូវជាមានការដឹងឮផ្សព្វផ្សាយច្រើនដែរបាទចឹងទៅខ្ញុំមិនដឹងថាតើរបៀបផ្សព្វផ្សាយមិនអីយ៉ាងម៉េចទេបាទប៉ុន្តែបើសិនជាអាចថាជាគន់ជាការបង្ហាញពាណិជ្ជកម្មឡានអាចមានការប្រហែលជាអាចទាក់ទាញទៅក្នុងជាងប៉ុន្តែបើពាក់ព័ន្ធរឿងវិស័យទេសចរពាក់ព័ន្ធរឿងអីហ្នឹងប្រហែលជាខ្ញុំគិតថាមិនសូវជាមានឥទ្ធិពលប៉ុន្មានទេប៉ុន្តែបើចំណាយទៅលើការផ្សព្វផ្សាយការផ្សព្វផ្សាយពីបញ្ហាទេសចរទៅក្រៅប្រទេសហើយជាមានសារៈសំខាន់ជាងតាមរយៈប្រព័ន្ធផ្សព្វផ្សាយផ្សេងៗត្រង់ចំណុចនេះលោកបណ្ឌិតឆតបន្ថងប្រធាននាយកដ្ឋាននៃវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃកម្ពុជានិងជាអ្នកជំនាញទស្សនវិជ្ជាផងនោះលោកពុំទាន់អាចវាយតម្លៃថាកម្ពុជាទទួលបានផលប្រយោជន៍កម្រិតណានៅឡើយពីព្រឹត្តិការណ៍ Gumball 3000
វាហាក់ដូចជាលឿនពេកនៅពេលដែលយើងវាតម្លៃក្នុងព្រឹត្តិការណ៍មួយដែលវាអត់ទាន់ប្រព្រឹត្តទៅនៅឡើយអត់ទាន់ចប់នៅឡើយចឹងជាការប៉ាន់ស្មានខ្ញុំអាចនិយាយបានថាវាអាចនឹងតាក់ទាញទេសចរតិចឬច្រើនជាពិសេសគឺទេសចរណាដែលចូលចិត្តដែលចាប់អារម្មណ៍ទៅលើព្រឹត្តិការណ៍បែបហ្នឹងព្រឹត្តិការណ៍ដែលបង្ហាញរថយន្តទំនើបទំនើបអីបែបហ្នឹងបាទ Facebook តែមានទស្សនៈជំទាស់ផ្សេងថាហាក់ដូចជាប្រទេសយើងកំពុងអភិវឌ្ឍប្រទេសមិនទាន់មានទេហើយបង្ហាញរថយន្តទំនើបទំនើបអញ្ចឹងអាចដូចជាយើងនឹងបង្ហាញឲ្យឃើញគម្លាតរវាងអ្នកមានអ្នកក្រជាដើមហ្នឹងជាការលើកឡើងរបស់សាធារណមតិទៅតាមការយល់ឃើញរបស់ពួកគាត់រៀងខ្លួនប៉ុន្តែក្នុងវិស័យទេសចរក្នុងវិស័យនយោបាយឬក៏វិស័យដទៃទៀតក្តីកាលណាធ្វើទៅវាមានភាពតាក់ទាញការតាក់ទាញគេធ្វើឲ្យធ្វើយ៉ាងណាឲ្យតែទេសចរហ្នឹងមានចំណាប់អារម្មណ៍តើមានហេតុផលអ្វីខ្លះទើបធ្វើឲ្យមានមតិមួយចំនួនលើកឡើងថាកម្មវិធី Gumball 3000 Rally in Cambodia ដែលជាកម្មវិធីប្រមូលផ្ដុំរថយន្តប្រណិតតម្លៃកប់ពពកបែរជាពុំអាចរំពឹងថានឹងជួយដល់វិស័យទេសចរកម្ពុជាទៅវិញនោះលោកខៀវធីប្រធានសមាគមមគ្គុទេសទេសចរអង្គរអះអាងថាមានតែកម្មវិធីរត់ Marathon ប៉ុណ្ណោះដែលទាក់ទាញភ្ញៀវទេសចរបានច្រើនព្រឹត្តិការណ៍ដែលទទួលជោគជ័យដែលទាក់ទាញភ្ញៀវទេសចរអន្តរជាតិមកចុះជាងគេគឺព្រឹត្តិការណ៍ម៉ារ៉ាតុងបងកីឡាម៉ារ៉ាតុងនេះជាព្រឹត្តិការណ៍ដែលទាក់ទាញទេសចរបរទេសមកច្រើនទៅចូលរួមច្រើនអញ្ចឹងយើងគួរតែរៀបចំព្រឹត្តិការណ៍ម៉ារ៉ាតុងភ្ជាប់ជាមួយនឹងព្រឹត្តិការណ៍ស្នាមញញឹមអង្គរបង្ហាញមុខម្ហូបអាហារនៅក្នុងកីឡាម៉ារ៉ាតុងហ្នឹងហើយគេយើងធ្វើពិធីឲ្យមួយនៅក្នុងជាមួយនឹងម៉ារ៉ាតុងជាមួយគ្នាដើម្បីជាការទាក់ទាញអ្នកទៅចូលរួមប៉ុណ្ណាព្រឹត្តិការណ៍កន្លងមកគឺមានព្រឹត្តិការណ៍ទាញតែចំពោះភ្ញៀវទេសចរកម្ពុជាយើងដូចកីឡាមានម៉ូតូធំកីឡាហើយព្រឹត្តិការណ៍ប្រដាល់ព្រឹត្តិការណ៍ឧបតោឲ្យជាដើមយើងធ្វើក្នុងការរៀបចំនៅក្នុងការ promotion ក្នុងការលើកតម្កើងវប្បធម៌ជាតិជាការល្អហើយបងសម្រាប់លោកបណ្ឌិតឆតបន្ថងវិញគ្រប់កម្មវិធីមិនមែនសុទ្ធតែអាចទាក់ទាញភ្ញៀវទេសចរបានទេព្រឹត្តិការណ៍វាមានច្រើនមុំច្រើនជ្រុងអញ្ចឹងជ្រុងនេះគេធ្វើរឿងបង្ហាញរថយន្តទំនើបទៅឬក្រោយគេធ្វើម៉ារ៉ាតុនហ្នឹងទៅឬក្រោយគេធ្វើដូចជាអង្គរសង្គ្រាមទៅឬក្រោយទៅយើងធ្វើអីទៀតអញ្ចឹងយើងមិនអាចធ្វើពិធីមួយហ្នឹងវាតម្រូវចិត្តទាំងប្រជាពលរដ្ឋទាំងទេសចរគ្រប់ប្រភេទទេទេសចរខ្លះអាចគាត់មិនសូវពេញចិត្តនឹងការបង្ហាញនៅសម្ភារៈទំនើបហ្នឹងអាចតែគាត់អត់មកគាត់ថាបានប៉ុន្តែទេសចរខ្លះគេពេញចិត្តរបៀបហ្នឹងក៏គេមកចូលរួមដែរប៉ុន្តែរឿងដែលសំខាន់ទោះធ្វើរូបភាពណាក៏ដោយធ្វើយ៉ាងម៉េចឲ្យរំលេចអំពីវិស័យទេសចរនៅកម្ពុជាវាហៅថាផលិតផលទេសចរនៅកម្ពុជារមណីយដ្ឋានកន្លែងកំសាន្តឬមួយក៏ស្អីដែលជាសក្តានុពលយើងបានបង្ហាញនៅក្នុងព្រឹត្តិការណ៍ហ្នឹងវាសិតតែធ្វើឲ្យមានការចាប់អារម្មណ៍ដូចគ្នាទោះបីជាទេសចរខ្លះមិនមកនៅក្នុងព្រឹត្តិការណ៍ហ្នឹងគេអាចនឹងមកនៅក្នុងពេលក្រោយនៅពេលដែលធ្វើព្រឹត្តិការណ៍ណាមួយហ្នឹងចំនួនទេសចរហ្នឹងមិនជាច្រើនទេប៉ុន្តែវាជាការប្រកាសវាជាការបង្ហាញជាការទាក់ទាញអារម្មណ៍ហើយទេសចរអាចមកនៅពេលបន្ទាប់ក៏ថាបានលោកបណ្ឌិតឆតបន្ថងក៏បានលើកឡើងបន្ថែមថាការបង្កើតនៅព្រឹត្តិការណ៍ណាមួយមិនអាចធ្វើជាឧបករណ៍ស្រូបទាញភ្ញៀវទេសចរបានយូរអង្វែងនោះដែរបាទខ្ញុំឯកភាពនឹងការលើកឡើងថាព្រឹត្តិការណ៍មួយមួយហ្នឹងវាមិនអាចជាឧបករណ៍ជាមធ្យោបាយឬក៏ជាចលករមួយដែលទាក់ទាញទេសចរឲ្យមក
ទស្សនាកម្ពុជានឹងជារៀងរហូតទេប៉ុន្តែយើងត្រូវតែហ៊ានទទួលស្គាល់ថាគ្រប់ល្បិចគ្រប់វិធីយុទ្ធនាការឬក៏ព្រឹត្តិការណ៍ដែលក្រសួងពាក់ព័ន្ធលោកខិតខំធ្វើទោះបីថាជាគំនិតបង្កើតថ្មីឬក៏ជាបទពិសោធន៍ដែលទទួលពីប្រទេសជិតខាងក៏ដោយតិចឬច្រើនវាជួយអញ្ចឹងហើយក្រៅពីព្រឹត្តិការណ៍ហ្នឹងបើយើងគិតថាមានព្រឹត្តិការណ៍អីសំខាន់ទៀតយើងនឹងធ្វើព្រឹត្តិការណ៍បន្តទៅឲ្យវាសមស្របទៅតាមពេលវេលាខ្ញុំក៏នៅតែបន្តឯកភាពថាបើយើងរំពឹងលើតែព្រឹត្តិការណ៍តែមួយគាត់ឬក៏ពីរបីហ្នឹងมันអាចតេទៀងទេសចរនឹងបានទេយើងត្រូវតែប្រឹងប្រែងធ្វើគោលនយោបាយទេសចរផែនការយុទ្ធសាស្ត្រឬក៏សិល្បៈនៃការតេទៀងដល់ទីទៀតតែបើមិនដូច្នោះទេយើងមិនអាចតេទៀងទីសោបានទេត្រង់ចំណុចនេះលោកធួនស៊ីណានមានមតិយោបល់កម្មវិធីបើសិនជាយើងមានកម្មវិធីនេះមួយហើយហើយយើងគ្រាន់តែអួតទៅកម្មវិធីនឹងនៅក្នុងស្រុកឬក៏គ្រាន់តែអួតនៅក្នុងបំណងនយោបាយនៅក្នុងស្រុកអានឹងវាអត់មានគុណតម្លៃទេប៉ុន្តែបើយើងយកកម្មវិធីដែលយើងបានធ្វើហើយយើងអួតជាលក្ខណៈសកលយើងផ្សព្វផ្សាយជាលក្ខណៈសកលអាទាំងនោះវានឹងទាក់ទាញនៅការចូលរួមបន្ថែមទៀតពីព្រោះនៅលើពិភពលោកនេះការ Big Gamble មាន event ច្រើនណាស់នៅខាងផ្នែក Crossing Border នេះមាន event ច្រើនជាពិសេសសម្បូរជាងគេហ្នឹងគឺorganizer ដែលរៀបចំនៅប្រទេសម៉ាឡេស៊ីនៅថៃនៅសិង្ហបុរីហ្នឹងឥណ្ឌូនេស៊ីហ្នឹងគឺគេមានជំនាញក្នុងការរៀបចំ crossing border ឬក៏ self driving ហ្នឹងច្រើនណាស់តាមការជូនដំណឹងរបស់ក្រសួងទេសចរព្រឹត្តិការណ៍ Gambol 3000 Rally in Cambodia គឺផ្សារភ្ជាប់នឹងការផ្សព្វផ្សាយយុទ្ធនាការទេសនាសៀមរាបឆ្នាំ2024ឆ្នាំនៃការផ្លាស់ប្តូរប្រជាជននិងប្រជាជនរវាងកម្ពុជាចិនឆ្នាំ2024និងឆ្នាំទេសចរកម្ពុជាឥណ្ឌាលើកទី1ឆ្នាំ2024ជុំវិញយុទ្ធនាការទាំងនេះលោកឃីវធីបញ្ជាក់ថាពុំទទួលបានជោគជ័យអ្វីនៅឡើយទេយើងអាចទទួលបានជោគជ័យជាទាំងសម្ពោធនៅឡើយទេបងការតែសេដ្ឋកិច្ចចិនគាត់មានការខ្ពស់ចុះចាប់ពីសម័យគូវីដមកទីមួយប៉ុណ្ណាហើយទីពីរបងឮថានៅប្រទេសចិនហ្នឹងឲ្យតែយុវជនទាំងក្មេងៗប្រជាជនហោះមកស្រុកខ្មែរទីដឹងបាត់ទៅវិញបងគេមកឲ្យចូលមកស្រុកខ្មែរស្រុកឡាវប៉ុណ្ណាស្រុកគុំនេះហ្នឹងជាកត្តាមួយដែលមានការស្ទះវិស័យទេសចរដូរប្រជាជនរវាងប្រទេសទាំងពីរវារួមបងគិតថាណែឆ្នាំប្រជាជនរាជចិននៅកម្ពុជាពុំបានទទួលជោគជ័យទេបងដោយសារមានរនាំងច្រើនប៉ុណ្ណាទី2បញ្ហាមួយទីមានខ្សែភាពយន្តthe bad ខ្សែភាពយន្តនៃអំពីកិច្ចចាប់ជំរិតអំពើស្មុគស្មាញនៅក្នុងប្រទេសកម្ពុជាយើងបងណានេះជារនាំងដែលធ្វើឲ្យជាងជាតិចិនមានការបារម្ភចំពោះរឿងនេះសម្រាប់លោកធួនស៊ីណានវិញលោកបានលើកឡើងថាគិតមកទល់ពេលនេះលោកពុំទាន់ឃើញក្រសួងទេសចរមានគោលនយោបាយច្បាស់លាស់ណាមួយនៅឡើយតែលោកហូតមកដល់ថ្ងៃនេះខ្ញុំមើលមិនទាន់ឃើញអ្វីដែលជាគោលនយោបាយរបស់ក្រសួងទេសចរពីព្រោះ even ចាំបាច់ណាស់កម្ពុជាត្រូវតែមានព្រឹត្តិការណ៍ពិភពលោកឲ្យបានច្រើនតាមដែលអាចធ្វើទៅបានហើយមានហើយត្រូវការផ្សព្វផ្សាយតាំងពីមុនព្រឹត្តិការណ៍និងបន្ទាប់ពីព្រឹត្តិការណ៍ត្រូវតែមានការផ្សព្វផ្សាយឲ្យគេបានដឹងកុំយើងគិតពុបយើងចាប់បានធ្វើគ្រាន់តែធ្វើព្រឹត្តិការណ៍សម្រាប់
លោកប៊ីយ៉ាធ្វើប្រតិការសម្រាប់លោកគ្រឿង energy drink អាទាំងអស់នោះវាអត់មានគុណតម្លៃសម្រាប់ប្រទេសជាតិទេទៅទៅវិញវាបំផ្លាញនៅសេដ្ឋកិច្ចមូលដ្ឋានហើយវាបំផ្លាញនៅអសុខុមាលភាពប្រជាជនទៅវិញទេបាទប៉ុន្តែបើសិននេះធ្វើប្រតិការលោកមីកាមបលនេះហើយនឹងធ្វើប្រតិការដទៃៗទៀតអាទាំងអស់នោះហើយសិតតែជាប្រតិការដែលអាចអូសទាញដែលអាចសបស្រាយដែលអាចចម្រើនពីព្រោះវាមានព្រឹត្តិការណ៍ពីព្រឹត្តិការណ៍ដែលនៅក្នុងវិស័យទេសចរវាមានព្រឹត្តិការណ៍ពិព័រណ៍ពាណិជ្ជកម្មច្រើនណាស់ដែលគេបាននឹងកំពុងធ្វើនៅជុំវិញពិភពលោកបាទតើហេតុអ្វីបានជាកម្ពុជាបន្តជួបបញ្ហាខ្សត់ភ្ញៀវទេសចរបើទោះបីកម្ពុជាព្យាយាមបង្កើតនៅព្រឹត្តិការណ៍ធំធំជាច្រើនកន្លងមករួចមកហើយនោះលោកយងកំឯងយល់ថាមកពីបញ្ហាសន្តិសុខក្នុងប្រទេសពិសេសករណីចាប់ចម្រិតនិងឆបោកតាមប្រព័ន្ធអនឡាញសន្តិសុខសុខភាពយើងនៅក្នុងស្រុកយើងដឹងថាមិនដូចជាមានបញ្ហាទេយើងយល់ថាវាអត់មានបញ្ហាផលរមាស់អីចំពោះបញ្ហាសន្តិសុខទេប៉ុន្តែព័ត៌មានដែលផ្សាយទៅក្រៅអំពីរឿងការចាប់ជំរិតតាមអនឡាញអំពីបញ្ហាផ្សេងផ្សេងទៀតហ្នឹងគឺធ្វើឲ្យទេសចរនោះមានការរារែកចិត្តនៅក្នុងការទៅទស្សនាកម្ពុជាដែរហើយយើងក៏ក្រៅពីនោះទៀតក៏យើងមានបញ្ហាផ្សេងផ្សេងផ្សេងទៀតដែលចេះតែកើតឡើងបាទនៅចំពោះមុខករណីនេះលោកធួនស៊ីណានលើកជាសំណូមពររឿងចែកចាំបាច់ដែលកម្ពុជាត្រូវធ្វើហ្នឹងគឺការពង្រឹងច្បាប់ពីព្រោះបើសិនជាការពង្រឹងច្បាប់ហ្នឹងមិនមានការពង្រឹងច្បាប់ទេហើយនៅតែបណ្ដែតបណ្ដោយឲ្យមានព្រឹត្តិការណ៍ទាំងអស់ព្រឹត្តិការណ៍អសកម្មទាំងអស់នោះនៅតែកើតឡើងពាក់ព័ន្ធទៅជាមួយនឹងបាញ់បោះចាប់ចម្រិតអីទាំងអស់នោះទៀតទេអានឹងគឺទោះបីយើងខំប្រឹងសបស្រាយយ៉ាងណាក៏យើងទៅមុខនឹងគឺវាទៅយឺតតែវាទៅប៉ុន្តែវាទៅយឺតអញ្ចឹងអាការពង្រឹងអាការអនុវត្តច្បាប់នៅកម្ពុជានេះគឺវាមានសារៈសំខាន់ខ្លាំងណាស់បាទការអនុវត្តច្បាប់នេះគឺជាអ្វីៗគ្រប់យ៉ាងខ្ញុំបាននិយាយថាអ្វីៗគ្រប់យ៉ាងពួកកម្ពុជាត្រូវការស្ដារមុខមាត់ឡើងវិញពីព្រោះឈ្មោះរបស់កម្ពុជាត្រូវបានខ្ទេចខ្ទីនៅលើឆាកអន្តរជាតិដោយសារតែការអនុវត្តច្បាប់នឹងខ្ញុំតែងតែនិយាយថាហេតុអ្វីបានជាយើងទុកឲ្យមនុស្ស500នាក់នៅរស់ប្រយោជន៍រស់សុខស្រួលប៉ុន្តែយើងបំផ្លាញមនុស្ស7ដំណប់លាននាក់ទៀតឲ្យមានឲ្យរងដល់នឹងការលំបាកបាទដែលកើតចេញមកអំពីការអនុវត្តច្បាប់នៅកម្ពុជាបាត់ជកាមជ្ឈមណ្ឌលអាហារូបករណ៍កម្ពុជាបានរៀបចំសិក្ខាសាលាប្រឹក្សាយោបល់ស្តីពីអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេសកាលពីថ្ងៃទី1កញ្ញាឆ្នាំ2024សិស្សនិស្សិតដែលចូលរួមបានសម្ដែងការចាប់អារម្មណ៍ខ្លាំងលើអាហារូបករណ៍ដើម្បីបន្តការសិក្សានៅបរទេសតាមមជ្ឈមណ្ឌលអាហារូបករណ៍កម្ពុជាទោះបីជាការផ្ដល់អាហារូបករណ៍បរទេសចាប់ផ្ដើមកើនឡើងនាពេលបច្ចុប្បន្នក៏ដោយក៏និស្សិតដែលបានទទួលអាហារូបករណ៍ទៅសិក្សានៅបរទេសនៅមានចំនួនតិចតួចនៅឡើយសូមទស្សនាបទចការរៀបចំជូនដោយច័ន្ទលីដាដូចតទៅអាហារូបករណ៍ទៅប្រទេសថៃបើមិនទីយើងចង់រៀន Master ខាង Pharmacy អបងតើទៀមទាកម្រិតតេស IELTS ហ្នឹងប្រហែលប៉ុន្មានចុចដែរទើបមានឱកាសជួបចាបងនិយាយទៅជាទូទៅសម្រាប់ការដាក់អាហារូបករណ៍ហ្នឹង
សម្រាប់តែ IR ហ្នឹងគឺអាចថាពី 5.0 ឡើងទៅហ្នឹងហើយប៉ុន្តែក៏មានអាហារូបករណ៍មួយចំនួនទៀតដែរដែលគេអត់ត្រូវការជាលក្ខណៈ IR ឡើយគឺយើងគ្រាន់តែទៅធ្វើការតេស្តជាលក្ខណៈ online test ជាមួយនឹងwebsite ឬក៏សាលារបស់គេផ្ទាល់តែម្ដងទៅហ្នឹងបើសិនជាយើងជាប់គឺយើងអាចដាក់បានបន្តទៅដំណាក់កាលមួយទៀតអញ្ចឹងណាស្ថិតនៅក្នុងបរិវេណនៃ CJCC របស់សាកលវិទ្យាល័យភូមិន្ទភ្នំពេញមជ្ឈមណ្ឌលអាហារូបករណ៍កម្ពុជាបានជ្រើសរើសយកទីតាំងមួយនេះដើម្បីជាការពិគ្រោះនិងការប្រឹក្សាយោបល់អំពីឱកាសនៃការទទួលបានអាហារូបករណ៍ដើម្បីទៅសិក្សានៅក្រៅប្រទេសសិស្សនិស្សិតដែលបានទទួលព័ត៌មានអំពីការរៀបចំសិក្ខាសាលាមួយនេះបានរួតរះមកស្ដាប់និងសាកសួរអំពីអត្ថប្រយោជន៍ទៅតាមតម្រូវការរៀងៗខ្លួនខ្ញុំឈ្មោះគឹមច័ន្ទសាលីណាខ្ញុំមានអាយុ23ឆ្នាំខ្ញុំមកពីខាងសាកលវិទ្យាល័យIU រៀនផ្នែកខាង pharmacy ហើយឥឡូវខ្ញុំមកខាងមជ្ឈមណ្ឌលអាហារូបករណ៍កម្ពុជានឹងគឺដើម្បីចង់ស្វែងយល់ពីរបៀបដាក់អាហារូបករណ៍ហើយចង់បានបទពិសោធន៍ហើយនឹង advice មួយចំនួនពីលោកគ្រូថាធ្វើម៉េចដាក់អាហារូបករណ៍ឲ្យជាប់ហើយត្រូវធៀបខ្លួនបែបម៉េចសម្រាប់ការដាក់អាហារូបករណ៍នៅពេលខាងមុខនឹងថ្ងៃនេះគឺបានឃើញព័ត៌មានខាងបងដើម្បីដាក់អាហារូបករណ៍ទៅរៀននៅបរទេសខ្ញុំក៏ឃើញព័ត៌មាននៅក្នុងក្រុមខ្ញុំក៏ចាប់អារម្មណ៍ក៏មកចូលរួមក្នុងការសួរព័ត៌មានបន្ថែមដើម្បីមានឱកាសរៀនបន្តនៅថ្នាក់បណ្ឌិតនៅប្រទេសក្រៅផ្នែកសំណង់ជានិស្សិតអនុបណ្ឌិតផ្នែកសំណង់ស៊ីវិលយុវជនទឹកសំនឿនបានចាប់អារម្មណ៍ខ្លាំងទៅលើឱកាសនៃការផ្តល់អាហារូបករណ៍ដើម្បីការសិក្សានៅក្រៅប្រទេសប៉ុន្តែយុវជនរូបនេះហាក់នៅមានការព្រួយបារម្ភចំពោះបរិមាណនៃការផ្ដល់អាហារូបករណ៍ជូននិងការប្រកួតប្រជែងខ្ពស់សម្រាប់អាហារូបករណ៍នៅប្រទេសកម្ពុជាយើងខ្ញុំឃើញមានចំនួនដូចជាមិនទាន់ច្រើនទេបងព្រោះខ្ញុំឃើញមានចំនួនតិចដែរទេគាត់បូករួមតាំងពីថ្នាក់ Bachelor រហូតដល់ PhD អញ្ចឹងអាចមួយប្រទេសត្រឹមតែ3នាក់5នាក់ឬ10នាក់អញ្ចឹងប្រជាជនយើងមានចំនួនច្រើនដើម្បីគាត់ចង់មានឱកាសដើម្បីទៅរៀននៅក្រៅដើម្បីយកចំណេះដឹងមកអភិវឌ្ឍប្រទេសវិញសម្រាប់ខ្ញុំប្រួយបារម្ភពិសេសហ្មងទៅលើភាសាដោយសារតើទៅនឹងគេទៀមទីឲ្យយើងចេះភាសាអញ្ចឹងណាបងដូចថាត្រូវតេស IELTS ឬក៏អីចឹងទៅអញ្ចឹងសម្រាប់ខ្ញុំប្រួយបារម្ភថាតើយើងអាចតេសទៅជាប់អត់ហើយមួយទៀតបន្ទុក GPA ដែលយើងបានមកពីសាលាយើងថាតើអាចគ្រប់គ្រាន់ទៅនឹងឯកសារដែលសាលាដែលយើងដាក់អាហារូបករណ៍ហ្នឹងគេទៀមទានហ្នឹងគ្រប់គ្រាន់សម្រាប់គេអត់អញ្ចឹងខ្ញុំនៅតែមានការប្រួយបារម្ភក្នុងការដែលដាក់ទៅនឹងអញ្ចឹងបានដោយសារតែខ្ញុំប្រួយបារម្ភជាហេតុដូចហ្នឹងខ្ញុំមកសួរព័ត៌មាននៅហ្នឹងដើម្បីទទួលបានadvice ពីលោកគ្រូថាធ្វើម៉េចកុំឲ្យភ័យពេកហើយធ្វើម៉េចដាក់ឲ្យជាប់នៅថ្ងៃនេះគឺខាងចាំដុលអាហារូបករណ៍កម្ពុជាយើងបានធ្វើនៅកម្មវិធីសិក្ខាសាលានឹងការប្រឹក្សាច្បងស្ដីពីការដាក់ពាក្យអាហារូបករណ៍ទៅសិក្សានៅបរទេសបាទហើយនៅក្នុងកម្មវិធីរបស់យើងនេះធ្វើឡើងក្នុងគោលបំណងដើម្បីឲ្យទាំងសិស្សទាំងនិស្សិតនិងទាំងរដ្ឋាភិបាលឬក៏អ្នកដែលកំពុងតែធ្វើការងារនៅក្នុងប្រទេសកម្ពុជាយើងមានឱកាសក្នុងការស្វែងយល់ពីព័ត៌មានផ្សេងផ្សេងពីការដាក់ពាក្យអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេសអាហារូបករណ៍នោះមានទាំងអាហារូបករណ៍ដែលផ្ដល់ជូនដោយរដ្ឋាភិបាលផងតាមបណ្ដាសាកលវិទ្យាល័យនិងតាមបណ្ដាក្រុមហ៊ុនផ្សេងៗដែលបានផ្ដល់ឲ្យសិស្សនៃសន្និសិទនៃប្រទេសកម្ពុជាយើងដែលអាចនឹងបន្តការសិក្សានៅបរទេសតាំងពីថ្នាក់អនុវិទ្យាល័យវិទ្យាល័យថ្នាក់បរិញ្ញាបត្ររងបរិញ្ញាបត្រអនុបណ្ឌិតរហូតដល់ថ្នាក់បណ្ឌិត
បាទដែលមានឱកាសអាចទៅរៀននៅក្រៅប្រទេសបាននេះគឺជាការលើកឡើងរបស់លោកសំរិទ្ធគុជវឌ្ឍាជានាយកគ្រប់គ្រងនិងជាអ្នកផ្ដួចផ្ដើមបង្កើតមជ្ឈមណ្ឌលអាហារូបករណ៍កម្ពុជាដែលជាស្ថាប័នឯកជនមួយផ្ដល់សេវាកម្មទៅលើការប្រឹក្សានិងការបង្រៀនត្រៀមនានាទៅលើវគ្គសំខាន់សំខាន់សម្រាប់ការចាប់យកអាហារូបករណ៍ដើម្បីបន្តការសិក្សានៅក្រៅប្រទេសមជ្ឈមណ្ឌលអាហារូបករណ៍កម្ពុជាត្រូវបានបង្កើតឡើងនៅខែតុលាឆ្នាំ2012ធ្លាប់ជាស្ថាប័នឯកជនដែលមានបទពិសោធន៍នៅក្នុងការដាក់ពាក្យស្វែងរកអាហារូបករណ៍ដើម្បីទៅសិក្សានៅក្រៅប្រទេសលោកគុជវឌ្ឍាបានលើកឡើងថាស្ថានភាពនៃការផ្តល់អាហារូបករណ៍បរទេសជូនដល់ប្រទេសកម្ពុជាបច្ចុប្បន្ននេះកំពុងមានការកើនឡើងជាពិសេសនៅក្រោយដំណាក់កាលនៃវិបត្តិ COVID ដោយឡែកចំនួនប្រជាជននិស្សិតកម្ពុជាដែលចាប់អារម្មណ៍ទៅលើការដាក់ពាក្យទៅសិក្សានៅក្រៅប្រទេសក៏មានចំនួនកើនឡើងផងដែរចំនួនអាហារូបករណ៍បច្ចុប្បន្ននេះខ្ញុំនិយាយពីបច្ចុប្បន្ននេះគឺកំពុងតែកើនឡើងបាទគេចាប់ផ្ដើមផ្ដល់ជូនឲ្យជាច្រើនហើយសំខាន់មានអាហារូបករណ៍អាហារូបករណ៍ខ្លះគឺមិនបានផ្សព្វផ្សាយឲ្យទូលំទូលាយទេអញ្ចឹងអ្នកដែលដឹងពីមានអាហារូបករណ៍ហ្នឹងគឺពុំបានដឹងព័ត៌មានហ្នឹងបានច្រើនទេអញ្ចឹងបានពួកយើងនាំយកមកឲ្យសន្និសិទ្ធរបស់យើងគឺគាត់អាចមានលទ្ធភាពអាហារូបករណ៍មានសំខាន់យើងអត់ដឹងដល់ពេលយើងដឹងតាមរយៈពួកខ្ញុំដាក់ពាក្យទៅយើងអាចបង្កើនចំនួនប្រកាន់ចំនួនអាហារូបករណ៍ឲ្យច្រើនមែនប៉ុន្តែបើសិនជាយើងអត់បានដាក់ចំនួនបេក្ខជនដែលជាប់អាហារូបករណ៍ចេញពីប្រទេសកម្ពុជាយើងក៏អត់ច្រើនដែរអញ្ចឹងយើងគោលដៅយើងគឺបេសកកម្មយើងធ្វើម៉េចចំនួនអាហារូបករណ៍ដែលគេផ្ដល់ឲ្យនឹងធ្វើម៉េចឲ្យសន្និសីទកម្ពុជាយើងអាចមានលទ្ធភាពទទួលបានព័ត៌មានដាក់ពាក្យធ្វើម៉េចឲ្យបានគ្រប់លក្ខខណ្ឌតាមអ្វីដែលគេចង់បានដើម្បីតម្ដាមយកជ័យលាភីនឹងបើសិនជាយើងប្រទេសកម្ពុជាយើងអត់តម្ដាមទេគឺធ្លាក់ទៅប្រទេសគេប្រទេសគេនឹងយកហ្នឹងហើយមកអាហារូបករណ៍គឺច្រើនម៉ឺនដុល្លារដែរបាទខ្លះ4 10ម៉ឺនខ្លះ30ម៉ឺនដុល្លារអញ្ចឹងជាការសោកស្ដាយបើសិនជាយើងសន្និសីទយើងមិនអាចតម្ដាមយកអាហារូបករណ៍ទាំងអស់នោះចំនួនអាហារូបករណ៍ដែលផ្ដល់ឲ្យប្រទេសកម្ពុជាកាន់តែមានការកើនឡើងប៉ុន្តែចំនួនជាក់ស្ដែងនៃនិស្សិតដែលទទួលបានអាហារូបករណ៍ដើម្បីបន្តការសិក្សានៅក្រៅប្រទេសនៅមានចំនួនតិចតួចនៅឡើយជាពិសេសបើប្រៀបទៅនឹងប្រទេសផ្សេងៗទៀតនៅក្នុងតំបន់សំខាន់សន្និសីទកម្ពុជាយើងក៏ដូចជាបងបងជាបុគ្គលក្រុមហ៊ុនត្រីរាជការឬក៏តាមស្ថាប័នរដ្ឋឯកជនផ្សេងៗគឺជាយាមទី1គឺស្វែងរកព័ត៌មានបាទអញ្ចឹងព័ត៌មានជារឿងសំខាន់អ្នកណាអាចដឹងព័ត៌មានបានទទួលព័ត៌មានហើយត្រូវចេះស្វែងយល់ពីព័ត៌មានឲ្យបានច្បាស់លាស់បាទទើបយើងអាចធ្វើការត្រៀមខ្លួនបានត្រឹមត្រូវបាទហើយការត្រៀមខ្លួននឹងគឺយើងត្រូវចេះត្រៀមខ្លួនតទៅជាមួយនឹងការដាក់ពាក្យសំខាន់បំផុតគឺការដាក់ពាក្យព្រោះអាហារូបករណ៍នៅពេលបច្ចុប្បន្ននេះមានអាហារូបករណ៍ភាគច្រើនមែនតើគឺលែងមានការប្រឡងហើយមានតែអាហារូបករណ៍មួយចំនួនតូចទេឥឡូវនេះដែលឆ្លងកាត់ការប្រឡងគឺអាហារូបករណ៍ភាគច្រើនគេទៅពិនិត្យទៅលើការដាក់ពាក្យរៀបចំឯកសារនិងការសម្ភាសន៍សមអាហារូបករណ៍តែប៉ុណ្ណោះអញ្ចឹងយើងត្រូវតែស្វែងយល់ពីនីតិវិធីឲ្យបានច្បាស់លាស់ពីរបៀបក្នុងការដាក់ពាក្យការរៀបចំឯកសារការសរសេរសំណេរអាហារូបករណ៍សរសេរ research proposal ផ្សេងផ្សេងធ្វើម៉េចឲ្យដាក់ទៅឲ្យបានត្រឹមត្រូវមានកម្រិតស្តង់ដាដែលអាចទទួលយកបានសម្រាប់ធ្វើម៉េចឲ្យបានជាប់អាហារូបករណ៍អញ្ចឹងពាក្យមួយម៉ាត់គឺថាត្រៀមអ្នកណាត្រៀមខ្លួនបានល្អជាងគេគឺអ្នកនឹងអាចមានឱកាសទទួលបានអាហារូបករណ៍ខ្ពស់ជាងគេបាទខ្ញុំឈ្មោះទីកំហួតខ្ញុំមកពីសាកលវិទ្យាល័យភូមិន្ទភ្នំពេញបាទហើយមិញហ្នឹងខ្ញុំបានជួបសម្ភាសជាមួយលោកគ្រូហ្នឹង
គាត់បានណែនាំអំពីរបៀបនៃការដាក់ឯកសារហើយនឹងណែនាំអំពីការសិក្សាចូលរៀនវគ្គខ្លីហើយគាត់បានប្រាប់ថានៅពេលដែលយើងចូលសិក្សាវគ្គខ្លីហ្នឹងគេនឹងណែនាំយើងអំពីរបៀបដាក់ឯកសារហើយនឹងរបៀបរបបនឹងការសុំឯកសារលិខិតផ្សេងផ្សេងទៀតកញ្ញាសុករសាជានិស្សិតឆ្នាំទី3ផ្នែកគណនេយ្យនិងហេរញ្ញវត្ថុនិងជានិស្សិតហាត់ការស្ម័គ្រចិត្តនៅមជ្ឈមណ្ឌលអាហាររូបករណ៍កម្ពុជាក៏បានលើកឡើងផងដែរអំពីបញ្ហាតែនិស្សិតកម្ពុជាជួបប្រទះនាពេលបច្ចុប្បន្ននេះតើតោងជាមួយនឹងអាហាររូបករណ៍ដែលគេបើកឬក៏គេផ្ដល់ឲ្យនោះគឺវាមានច្រើនមានមកពីច្រើនប្រទេសហើយច្រើនសាលាដូចគ្នាហើយមួយទៀតមានទាំងខាងរដ្ឋាភិបាលដែលគាត់ផ្ដល់ជូននិងសាលាឯកជនផ្សេងផ្សេងទៀតដែលគាត់ផ្ដល់ជូនដូចគ្នាប៉ុន្តែជាមួយគ្នានឹងដែរខ្ញុំសង្កេតឃើញថានិស្សិតភាគច្រើនឬក៏សិស្សភាគច្រើនណាគាត់អត់សូវដឹងព័ត៌មានទេអញ្ចឹងអានឹងជាចំណុចមួយដែលថាខ្ញុំចង់លើកទឹកចិត្តឲ្យសិស្សានុសិស្សឬក៏និស្សិតមួយចំនួនណាបើសិនជាគាត់មានបំណងចង់ដាក់អាហារូបករណ៍គួរតែធ្វើការ research មើលពីព័ត៌មានឲ្យបានច្រើនចាព្រោះអាហារូបករណ៍ច្រើនប៉ុន្តែអ្នកដាក់តិចអញ្ចឹងអាហារូបករណ៍ដែលនៅសល់ដែលយើងអត់បានដាក់នឹងគឺវាគួរឲ្យស្ដាយខ្លាំងមែនតើចាលោកអ្នកស្ដាប់ជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់ VTV បារាំងអន្តរជាតិ AFE នៅថ្ងៃទី3ខែកញ្ញាឆ្នាំ2024នេះបានឈានចូលមកដល់ទីបញ្ចប់ហើយអរគុណជីវិនដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនាងខ្ញុំអៅស្រីពេជ្រនិងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា